តែនិយាយឆែកតួលេខអញ្ចឹងតួលេខទាំងអស់ដែលកើតមកពីកើតដល់អាយុដែលនិយាយតែនិយាយឆែកឆែកគឺនិយាយសុំចុចយកត្រឹមជួ6ដោយសារជួ6ហ្នឹងនៅសក្តានុពលនៅថែគីខែសុខភាពនៅខំប្រឹងណាអញ្ចឹងនិយាយមើលពីជូតជូតឆ្លៅខាថារោងម្សាញ់មីមេបរការចកលនិយាយឆែករិះសិតតួលេខកាយអាយុរបស់ចាស់ទាំងអស់គ្នានៅលើផ្កាយអាយុនឹងនិយាយចង់និយាយអញ្ចឹងណាចឹងចូលមកសាប់ទាំងអស់គ្នាចូលខមមិនម្នាក់មួយសម្រាប់ចៅទាំងអស់គ្នាដែលចង់មើលរាសីតួលេខរបស់ខ្លួនឯងចាអ៊ីនខមមិនឆ្នាំចូលហើយដាក់អាយុហើយតាមដាននិយាយបកស្រាយតើខ្ញុំអាយុខ្ញុំរាសីខ្ញុំមិនណាអញ្ចឹងដំបូងនិយាយសូមបកស្រាយទៅលើរាសីឆ្នាំជូតណាចាជូតបើយើងនិយាយអំពីជូត17ជូត17វ័យក្មេងវ័យក្មេងណាគេថាវ័យនៅក្មេងណាអញ្ចឹងគាត់អត់ទាន់មានសក្តានុពលអីទេគាត់អត់ទាន់មានការងារមុខរបររស៊ីចៅថាគឺគាត់នៅរៀនគាត់នៅសុំលុយម៉ែរៀនប៉ុន្តែចៅស្រីចៅប្រុសក្នុងវ័យនឹងគឺជាវ័យដែលបង្ករឿងចូលផ្ទះបង្កបញ្ហាចូលផ្ទះបើយើងនិយាយអាយុគាត់នៅលើផ្កាយឯងផ្កាយនាំរឿងមិនថាចៅស្រីឬចៅប្រុសទេបើចៅស្រីនាំរឿងអាស្រូវចូលផ្ទះបើដារ៉ាប់ណាប៉ប្រឹកខ្លួនមិនល្អអឺហើយបើចៅប្រុសនាំរឿងចូលផ្ទះដូចគ្នាបើដារ៉ាប់ណាដើរកន្លងផ្លូវខុសសេពគប់មិនខុសដើរទៅមានថាបពុះមៀចហ្នឹងហើយនិយាយទៅឃើញសង្គមហ្នឹងហើយចែកឃើញសូសមីឌាបណ្ដាបណ្ដាញសង្គមគឺបរិຫານឃើញពីក្មេងៗវ័យ7 8 10ហ្នឹងឯងគឺបែបហ្នឹងមែនហើយនិយាយឆែកមើលគឺវានៅលើរាសីផ្កាយគេថាផ្កាយនាំគ្រោះចូលផ្ទះណាតាំងចាស់ស្រីចាស់ប្រុសដូចគ្នាអញ្ចឹងនិយាយសុំណាយើងទាំងអស់គ្នាដែលមានកូនវ័យហ្នឹងនៅមើលថែណែនាំកូនគិះខះកូនឲ្យផុតពេលវេលាដែលមិនល្អប្រសើរហ្នឹងទៅណាចាអញ្ចឹងតាមជូត17ចាស់ជូតជួ29ជូតជួ29រាសីផ្កាយអាយុរបៀបយើងផ្ដោតទៅលើចៅស្រីវិញបើសិនជាចៅស្រីគេផ្កាយគាត់នៅលើផ្កាយវិបត្តិចាគេផ្កាយវិបត្តិផ្កាយវិបត្តិបើយើងវិបត្តិនៃជ្រើមកវិបត្តិក្នុងគ្រួសារវិបត្តិក្នុងជីវិតវិបត្តិស្នេហាវិបត្តិប្តីប្រពន្ធចៅស្រីជួ29ឆ្នាំជូតចាបើសិនជាប្តីប្រពន្ធឆ្លៃនេះគឺវិបត្តិចរន្តលុយតែបើប្តីប្រពន្ធដែលមានលុយគឺវិបត្តិបេះដូងវិបត្តិស្នេហាវិបត្តិប្តីប្រពន្ធឆ្លោះទាស់តែរកម្មរកខ្លាំងអានឹងជូត29ចៅស្រីចាបើជូត29ចៅប្រុសជូត29ចៅប្រុសនៅលើផ្កាយវិបត្តិការងារការងារជាចម្បងការងារតាមលុយការងារសក្តានុពលការងារចំណេះចំណាញការសាអ៊ីនគ្រប់យ៉ាងដោយអាសាបងចឹងតែប្រឹងហាប៉ុន្តែផ្កាយមកជូត29ចៅប្រុសនឹងផ្កាយគាត់នឹងក៏ដល់គូដែរចាប៉ុន្តែចៅស្រីអត់ណាមិនផ្កាយដល់គូទេផ្កាយអន្តរាយបើសេពគប់មនុស្សប្រុសប្រយ័ត្នចាញ់បោកគេចាញ់បោកប្រុសវាមិនម៉ាត់ណាប្រយ័ត្នចាញ់បោកប្រុសអញ្ចឹងត្រូវប្រុងប្រយ័ត្នចាអញ្ចឹងជូតជួ41ជូតសួរ41ជូតជួ41មិនថាចៅស្រីចៅប្រុសទេហត់ប៉ុន្តែចៅស្រីហត់បានផលបានលុយបានទ្រព្យចាគ្រាន់តែហត់ចិត្តហើយអាចបានប៉ុណ្្នឹងហើយនៅចៅស្រីខ្លះអត់សមបំណងទៀតអត់សមចិត្តចុះជូតចៅប្រុសនៅលើផ្កាយអីហត់ហើយបងខាត់ទៀតទេជូតដូចគ្នាហើយខុសគ្នាយាយឆែកនៅលើផ្កាយឌួងតារាមនុស្សប្រុសឌួងតារាផ្កាយរបស់មនុស្សប្រុសគឺនៅលើហត់ហើយបងខាត់ទៀតផ្កាយគាត់ហ្នឹងគឺផ្កាយទទួលការបងខាត់ចុះចៅស្រីហត់អ្វីដែលគាត់ហត់ខ្លាំងគេគឺចិត្តគាត់ណាផ្ដោតទៅលើអីគេស្នេហាបើមានប្តីប្រពន្ធណាទេដែរប្តីប្រពន្ធគឺរឿងប្តីប្រពន្ធនឹងតែម្ដងបើមានសង្សារស្នេហាសង្សារនឹងតែម្ដងអឺហើយលុយរកបានអត់សល់ចំណាយច្រើនជាងចំណូលអញ្ចឹងទៅតែបើនិយាយពីប្រៀបធៀបនឹងរាសីតួលៀបមនុស្សប្រុសឬមនុស្សស្រីមនុស្សប្រុសសូនហ្មងមនុស្សស្រីនឹង 50% 60% ទៅតាមការខំប្រឹងរបស់គាត់មនុស្សប្រុសខំប្រឹងហើយនឹងសូនទៀតគិតអត់មិនគិតអត់មិនអានឹងជូតប្រុសជូតប្រុសសូនក្នុងជូតប្រុស41ឬ0ហាបាយតែមើលជូតជួ53ជូតជួ53
ជុតជួហាក់បីយើងនិយាយតែជុតជួហាក់បីបើសិនជាមនុស្សស្រីប្រយ័ត្នទៅលើផ្កាយជំងឺចំទៅលើផ្កាយជំងឺរាស័យដួងតារាផ្កាយបកគាត់នៅលើផ្កាយជំងឺអញ្ចឹងជុតចាំខ្លួនឯងតែអញជុតហាក់បីបើចាទាំងអស់គ្នារងឯងនឹងពងឈឺមែន Kick care ជំងឺមើលថែខ្លួនណាបើមើលប៉ែតអស់ចិត្តមើលប៉ែតខាងជំនឿអាគុំសំយោអាចនឹងខុសគ្រូបាត់ជាខុសកងម៉ាខុសបំណន់ខុសមាត់ខុសអ្នកតាអញ្ចឹងទៅគេថាខុសមាត់រកអរិយតាអញ្ចឹងទៅគេថាវ័យនឹងវាឈឺអត់ដឹងមុខបើមិនឈឺកាយក៏ឈឺចិត្តដែលដងយុសពច្រើនបើសិនជាមានតែអ្នកនៃឆ្នាំជូត53មានផ្ទះទៅទឹះខាងលិចទឹះត្បូងខាងលិចឈឺត្បូងឈៀងកើតអានឹងសិតតដេកអត់សូវលក់រវើលវីយុសពមិនល្អឈឺក្បាលច្រើនអានឹងពាក់ព័ន្ធនឹងការឆុងដំណេកដែរណាអញ្ចឹងយើងស្វែងយល់អ្វីដែលនិយាយស្ដាប់អត់តាន់ហើយស្ដាប់ហើយស្វែងយល់អ្វីដែលនិយាយហើយចងល់អីចង់ឆ្ងល់អីចង់និយាយជួយគឺឆាត់ចូលនិយាយអាចកែរិះស័យចៅបានដោយជំនឿបុគ្គលណាមួយឲ្យតែចៅជឿបើមិនជាមិនជឿទេនៅមិនបានសុកនៅទៅអ្វីដែលនិយាយដាស់តឿននិយាយមើលឃើញវាអត់សុកបាននឹងតឿនយល់ទេអញ្ចឹងសម្រាប់ចៅប្រុសបើចៅប្រុសរិះស័យក៏ល្អសម្រាប់ឆ្នាំជូតអត់អីទេជូ53នឹងប៉ុន្តែអ្វីដែលជាមិនល្អគាត់ជួបបញ្ហាទំនួលខុសត្រូវខ្លាំងនៅក្នុងគ្រួសាររត់តាមលុយយកលុយចូលផ្ទះរត់តាមលុយយកលុយមកដោះស្រាយក្នុងគ្រួសារអញ្ចឹងចៅប្រុសគឺគាត់ហត់ហត់រត់តាមលុយឃើញទេចៅស្រីហត់នឹងតោជំងឺហត់នឹងទូរែកជំងឺឈឺក្បាលឈឺនិយាយទៅវាពិបាកណាផ្កាយនេះស្អីរបស់មនុស្សអាយុទួលេងនេះវាសំខាន់កន្លែងនេះនិយាយចង់ឲ្យចាស់ទាំងអស់គ្នាស្វែងយល់ហើយដល់តែពេលជុតជួ65ជុតជួ65ឈឺដូចឈឺមិនឈឺដូចមិនឈឺជាដូចជាមិនជាដូចមិនជាដូចថាឈឺដេកដួលរមូលសំក្រិចឈឺខ្ជិលឈឺញាវញាវឈឺឆាវឈឺខឹងកូនខឹងចៅអីចឹងទៅស្រែកទៅចិត្តគាត់ចឹងទៅអានឹងវ័យគាត់រៀងជូរីមែនប៉ុន្តែជូរីគាត់មនុស្សឆ្នាំជុតមនុស្សរបៀបថាអត់តាមរំលងអត់តាន់ឯឆ្នាំហ្នឹងឆ្នាំជុតតាមរំលងអត់តាន់នេះម្ដងល្អម្ដងអក្រក់អក្រក់ណាស់អក្រក់របៀបមួម៉ៅច្រើនសេតច្រើនច្រេះស្ទេះច្រើនមនុស្សចាស់ជំនាន់មុនគាត់ស្គាល់ពាក្យសេតទេតែគាត់មួម៉ៅហ្មងកុំចង់ហក់មួយគាត់អឺអញ្ចឹងនិយាយចឹងណាអឺប៉ាឥឡូវយើងមើលឆ្នាំឆ្លូវបន្តអូខេឆ្នាំជូតយើងមើលបញ្ចប់ហើយអញ្ចឹងយើងឆែកទួលេខបន្តទៅលើឆ្នាំឆ្លូវឆ្លូវជូត16មិនថាឆ្លូវជួណាទេប៉ុន្តែពាក់ព័ន្ធនឹងការឆុងគឺឆ្លូវឆុងឆុង 50% នៃយក9/2024គឺឆុងអញ្ចឹងអ្នកទាំងអស់គ្នាណាដែលបានកាត់ឆុងហើយវាប្រសាទនៅធម្មពលរៀនសីរបស់ចៅនេះវាប្រសាទធម្មពលអក្រក់បានខ្លះហើយចុះនេះដែរមិនទាន់បានកាត់ឆុងពេញបឹបចាហើយឥឡូវឆែកតួលេខជួ16ជួ16នឹងក៏ឆុងដែររៀនសីមិនសូវល្អធ្វើដំណើរត្រឹមប្រុងប្រយ័ត្នណាចាកន្លែងដើរធ្វើដំណើរទៅលេងទឹកក្រុងប្រុងប្រយ័ត្នដូចគ្នាកន្លែងដែលមានទីទឹកណាអញ្ចឹងឆ្លើយជួ28ចាសីចាប្រុសឆុងដូចគ្នាចាលួយរកបានមកអត់សល់ឆ្លុះគ្នាតែប្រៀងលួយប្រដីពុននឹងបើអ្នកមានប្រដីពុនបើអ្នកនៅលីក៏រកលួយអត់សល់ដែរស្មុគស្មាញនឹងជីវិតខ្លួនឯងស្មុគស្មាញនឹងរឿងគ្រួសារធុញទៅណាក៏សេតទៅណាក៏ stress ចង់ទៅដល់ទីណាកន្លែងណាក៏ stress ដែរនឹងអារម្មណ៍របស់អ្នកណាមឆ្លូវគឺអញ្ចឹងអញ្ចឹងចាសេះចាប់រស់ឆ្លូវនឹងគឺឆុងដូចនេះសួរខ្លួនឯងបានកាត់ឆុងនៅបើកាត់ឆុងហើយកាត់បន្ថយសម្ពុលអវិជ្ជមានខ្លះខ្លះប៉ុន្តែវានៅធម្មពលដែលផ្កាយឆុងនោះវាជាតួលេខនេះវាធ្វើឲ្យយើងមានបញ្ហាបាតុកិច្ចវាធ្វើឲ្យយើងស្មុគស្មាញចិត្តអីនោះវានៅមានខ្លះខ្លះដែរអញ្ចឹងណាចាឥឡូវយើងមើលឆ្លើយខ្សែគុតគុតឆ្នាំចាឆ្លើយខ្សែគុតគុតឆ្នាំ slow ចាឆ្លើយខ្សែគុតគុតឆ្នាំអញ្ចឹងយើងគុតឆ្នាំចាឯងពិចារណាមើលវាមិនល្អប្រសើរទេហើយគុតឆ្នាំនៅលើខ្សែគុតនោះគេហៅលេខ4លេខ4គេហៅលេខអស់គ្រប់យ៉ាងចាអស់លួយកាក់ទ្រព្យសម្បត្តិខំរោឆ្នាំនឹងខ្សោយមកអស់មកចាំមិនថាចៅស្រីឬចាប្រុសទេត្រូវប្រឹងណាប្រឹងរោស៊ីទុកដាក់ទុកលុយទុកប្រើចរន្តលុយឲ្យត្រូវក្បួនគោដៅផងហើយពិបាកចិត្តខ្លាំងផ្លូវចិត្តគឺមានសម្ពាធផ្លូវចិត្តគឺមានបញ្ហាផ្កាយបកគាត់គឺផ្កាយនៅលើផ្កាយបាត់បង់តែគ្រោះផ្កាយចង្រៃផ្កាយសោយបុកលោកទាំងអស់នឹងនិយាយចង់និយាយចឹងអញ្ចឹងយើងដឹងខ្លួនយើងជួយខ្លួនយើងសាងខ្លួនយើងមានតួលៀប
អ្វីដែលនិយាយផុសអ្វីដែលនិយាយទឿនសត្វនិយាយចង់ឲ្យចៅជួបនៅរឿងល្អទេចាអ្នកទាំងអស់គ្នាដែលឆ្លូវខ្សែគុតសំខាន់ត្រូវលាងសូរចេញយកអំបិលហើយម្លាយយកទៅលាងសូរមួយលាងសូរចេញណានិយាយតានាចៅឲ្យកែរិស័យបានមកវិញខ្លះរកលុយបានមកសល់វិញខ្លះណាចាប់លៀបបានវិញខ្លះកែលាងសូរឲ្យចាប់លៀបត្រឡប់មកវិញណាអញ្ចឹងឆ្លូវ happy ឆ្លូវ happy បើយើងនិយាយពីចៅស្រីចៅប្រុសវាឆ្លូវដែលល្អឆុងឆ្នាំហើយនៅលើអារម្មណ៍របស់ពួកគាត់គឺគាត់ជួបនឹងរឿងការខាត់បងច្រើនរកស៊ីអីក៏ខាត់បងដាក់លុយទៅក៏ខាត់បងចាជាពាក់បំណុលគេកែទៅលុយលុយជាប់បំណុលវាន់កឆ្លើ52គឺបែបហ្នឹងតែចាស់ស្រីចាស់ប្រុសគឺព្រួយបារម្ភរឿងលុយចាឲ្យចាត់ចែងការងារច្រើនចាត់ចែងក្នុងទំនួលខុសត្រូវក្នុងគ្រួសារច្រើនចាស់ស្រីចាស់ប្រុសគឺដូចគ្នាស្មារតីគ្នាឲ្យតអ្នកកាត់ធ្វើឆ្លើជួ52ហ្នឹងគឺវាបាត់លុយចាវាបាត់លុយបងខាត់ច្រើនលុយចេញច្រើនចំណូលក៏អត់មានចំណូលចូលតិចចំណាយចេញច្រើនហ្នឹងឯងគឺហត់ខ្លាំងមែនតើណាចាហើយសម្រាប់ឆ្លើ64ដូចគ្នាដូចសារចៅឆុងឆ្នាំអញ្ចឹង64ដូចគ្នាណាចាលុយរកបានប៉ុណ្ណាមកក៏អស់ដែរទ្រព្យចាស់ក៏អស់ទ្រព្យថ្មីចូលមកក៏អស់ចាហើយស្មុគស្មាញច្រើនបបាក់ចិត្តចាឈឺក្បាលច្រើនអានឹងនិយាយពីឆ្លើយឺអស់អីនិយាយដូចសារវាឆុងឆ្នាំណាអញ្ចឹងសម្រាប់ឆ្នាំខានសួរតែឆ្នាំខានឆ្នាំដែលឆុងអត់ឆុងទេឆ្នាំខានគឺជាឆ្នាំដែលតួលៀបហេងជាងគេក្នុងចំណោមឆ្នាំទាំង2ខាននោះជាឆ្នាំដែលមានថាផ្កាយពន្លឺខ្លាំងផ្កាយនៅចំលើពន្លឺផ្កាយនៅលើរាសីលេខ9បានផ្កាយខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាណាចាប៉ុន្តែខាជួ15កូនស្រីអាចនឹងមានបញ្ហារឿងរឹងដូចថាឆ្នាំហ្នឹងរាសីគាត់ខ្លាំងគាត់រឹងបើសិនជាម៉ែអ៊ើរាសីទាបជាងកូនហ្នឹងអត់សូវស្ដាប់ទេណារាសីគាត់ក្របម៉ែអ៊ើជាងរឹងអញ្ចឹងលើករាសីគាត់រករបស់ពាក់ឲ្យគាត់ទន់ចិត្តតិចបើមិនខ្វល់គាត់រឹងមិនថាចាកូនស្រីកូនប្រុសឯងឆ្នាំខាល5ហ្នឹងចាហើយខាន27ខាន27បើយើងនិយាយវិញតាំងចៅស្រីចាប់ប្រុសដល់គូណាដល់គូប៉ុន្តែដោយសារគាត់អត់អាចដល់គូបានដោយសារគាត់ពេលខ្លះគាត់គិតរឿងអតីតដូចថាមនុស្សជាប់រឿងអតីតជាប់ទៅពាក់រឿងអតីតចាខ្លាចបារម្ភព្រួយអញ្ចឹងទៅចា27ដល់គូបើអត់សម្រេចចិត្តយកគូទេលើកពេលវេលាដល់ឆ្នាំក្រោយឆុងឆ្នាំទៀតដែរណាអញ្ចឹងខាលអាចនឹងកន្លងផុតទៅពេលវេលាទៀតដែរអញ្ចឹងឆ្នាំនោះមានចៃចៅឬក៏ចង់ទៅដឹងប្រពន្ធប្រឹងអីប្រឹងហើយទៅខែនឹងឆ្នាំនោះគឺកាលបានណាឆ្លើយ39អធិស្ស្រ័យខា39ខា39ក៏ដល់គូដែរមិនថាចាស់ស្រីចាស់ប្រុសទេប៉ុន្តែគ្រាន់តែអត់សូវមានលុយដោយសារយើងទៅងើបពីបញ្ហាពេលវេលាកន្លងមកពី3ឆ្នាំមុនគឺយើងអស់គ្រប់យ៉ាងអញ្ចឹងឆ្នាំនេះរាសីយើងល្អប៉ុន្តែយើងអត់ទាន់ល្អនៅផ្នែកចរន្តលុយតែបើសួរថារាសីដល់គូអត់និយាយដល់ចាខា39ចាស់ស្រីចាស់ប្រុសដល់គូដូចគ្នាចង់បានប្រពន្ធចង់បានប្តីអីទៅដឹងទៅការទៅណាសួរខា51ក៏រាសីល្អដែរតែបើសិនជាអ្វីដែលមិនល្អបច្ចុប្បន្នជាប់ដាននៅរឿងចាស់មកច្រើនជាប់ដាននៅរឿងការបាត់បង់ជាប់ដានរឿងបំណុលចាស់ជាប់ដាននៅរឿងបញ្ហាចាស់ចាស់ច្រើនជាប់មកក្នុងវេលានេះធ្វើឲ្យចាស់អត់សូវសប្បាយចិត្តធ្វើឲ្យចាស់គិតរឿងអវិជ្ជមានធ្វើឲ្យចាស់គិតរឿងថយក្រោយអញ្ចឹងចាស់ស្រីចាស់ប្រុសជួ51នឹងដូចគ្នាចាស់គិតរឿងអវិជ្ជមានច្រើនអញ្ចឹងខ្វល់ខ្វាយច្រើនព្រួយបារម្ភច្រើននៅរឿងពេលវេលាដែលឆ្លងមកដល់ពេលហ្នឹងអញ្ចឹងបើសិនជាទូរស័ព្ទល្អអត់មានគ្រប់កាច់គ្រប់ខែគ្រប់ថ្ងៃគ្រប់ឆ្នាំគ្រប់កម្មបាប់គ្រប់គឺអត់មានទេប៉ុន្តែអ្វីដែលមានរងឯងគឺផ្លូវចិត្តចិត្តចៅគិតវិជ្ជមានគឺបានផលស្រូបទីរឿងល្អតែបើចិត្តចៅគិតអវិជ្ជមានចៅនឹងបាត់បង់ថែមនិយាយគាត់ប្រាប់ប៉ុណ្្នឹងណាហើយខាល63ខាល63បើយើងនិយាយវិញរាសីគាត់ពេលនេះគឺគាត់អាយុច្រើនដែរហើយចាគាត់សំលំមអាចនៅបានគាត់មិនបានសុខទៅចឹងទៅអាហ្នឹងឲ្យខ្លួនឯងមានដីសុខខ្លះមកជប់គិតច្រើនទៀតចាឥឡូវយាយសុំបន្តតើមើលអ្នកឆ្នាំថោះថោះ14កូនស្រីកូនប្រុសរាសីយើងអត់សូវល្អទេណាដោយសារនៅឆុងឆ្នាំ 70% ដែលរាសីបើមានកូនស្រីទាំងខ្សែដៃចាថ្ម5ធាតុនេះប្រភេទថ្មអញ្ចឹងគាត់ពាក់ទៅនេះថ្មអញ្ចឹងថ្មអញ្ចឹងគាត់ពាក់ណាតែពួកហ្នឹងថ្ម5ធាតុសំធាតុជួយជំរុញកកធាតុអ្នកដែលកាត់នៅឆ្នាំថោះហ្នឹងចាហើយដោយសារគាត់ឆុងឆ្នាំហើយថោះ
26ថ26ចៅស្រីរៀសសៃវិបត្តិរឿងរបស់ខ្លួនឯងវិបត្តិរឿងរបស់ខ្លួនឯងរឿងរបស់ខ្លួនឯងចេះអស់ហើយណាំថោះចៅស្រីរឿងរបស់ខ្លួនឯងអស់ពីរឿងមួយចូលរឿងមួយអស់ពីរឿងមួយរឿងមួយចាដូចមនុស្សដែលឲ្យមានបញ្ហាដល់ខ្លួនឯងតែម្ដងអត់មានគ្រូកាច់គ្រូខែគ្រូថ្ងៃគ្រូឆ្នាំកើតមាននេះចាអ្នកឆ្នាំថោះចៅស្រីជួ26មិនមានគ្រូកាច់គ្រូខែគ្រូថ្ងៃគ្រូឆ្នាំគ្រូអីទេប៉ុន្តែអ្វីដែលមានគឺដិតដាមនៅរឿងរាសីមិនល្អសម្រាប់ផ្លូវចិត្តរបស់គាត់នៅតែម្ដងព្រោះនៅលើផ្កាយលេខ8ផ្កាយលេខ8បើយើងនិយាយមានផ្កាយល្អសម្រាប់រាសីប៉ុន្តែផ្កាយមិនល្អសម្រាប់ផ្លូវចិត្តចាមនុស្សអោបវិបត្តិផ្លូវចិត្តរបស់ឬខ្លួនឯងនឹងដូចទៅទៅមកដល់ថយក្រោយរួចគឺពិបាករកផ្លូវដែលត្រូវទៅសម្រាប់ថោះ26នៅលើផ្កាយគ្រោះអញ្ចឹងប្រយ័ត្នកាត់គ្រោះកាត់ឆុងកាត់សើលើករាសីធ្វើពិធីបកគោលចំណងណាមួយជួយខ្លួនឯងចាំប្រុសគឺលេខគ្រោះចាលេខអត់ល្អទេសម្រាប់ឆ្នាំ2024ហ្នឹងជួ26ណាចាអញ្ចឹងថោះ38ថោះ38បើយើងនិយាយពីរាសីចៅស្រីអស់គ្រប់យ៉ាងនៅតែជីវិតសម្រាប់បន្តដំណើរទៅមុខទៀតអញ្ចឹងនៅតែជីវិតមួយហ្នឹងអញ្ចឹងគ្រប់ប្រាប់ខ្លួនថាអញអស់អីអស់ទ្រព្យអស់សម្បត្តិរាសីបងខាត់អីយើងកុំបាច់ខ្វល់យើងប្រឹងបន្តដំណើរទៅមុខទៀតជាមួយនឹងកោដៅថ្មីបើយើងកោដៅអីគេយើងចង់បានចង់មានផងទៅទៀតទៅចាមានយាយនៅដាស់ទឹងរហូតនេះឆ្នាំថោះ38ចៅស្រីណាហើយបើចៅប្រុសចៅប្រុសរាសីល្អបានដល់ទៅ 70% ណាប៉ុន្តែអ្វីដែលជាមិនល្អរោគលុយបានមិនសល់ទំនួលខុសត្រូវទូរែកតែមិនຕົកឆរអញ្ចឹងអ្នកថោះ38ចៅប្រុសគឺទូរែកបន្ទុកអញ្ចឹងផ្កាយរាសីចៅប្រុសគឺទូការហត់នឿយឆរជាមួយនឹងផ្នែកខាងរត់តាមលុយតែស្រីអត់មានរត់តាមលុយអីចេញទេអស់គ្រប់យ៉ាងរតនាក៏គ្មានលុយចេញដែរណាអញ្ចឹងវាខុសគ្នាបែបហ្នឹងចាអញ្ចឹងបើយើងនិយាយមានចៅស្រីថ្នាំថោះក៏គួរសាងទូលីខ្លួនឯងប្រើជាប្រភេទខ្សែដៃចក្រធម្មពល7ធាតធម្មពលទាំង7នឹងខ្លួនណាណាចាប្រើជាយន់ប្រើជាតកប់អីទៅបើសិនជាដឹងខ្លួនជួយខ្លួនឯងទៅអានឹងនិយាយចង់និយាយថាចង់ជួយខ្លួនឯងឲ្យមានទូលៀបការជំរុញធាតកកធាតធម្មពលណាព្រោះយើងបាត់បង់រាសីអស់លីងហើយហើយអត់ថាហាគុតគុតឆ្នាំមិនថាចាស់ស្រីចាស់ប្រុសអាចនឹងជួបបញ្ហាចរន្តលុយអាចជួបបញ្ហាវិបត្តិគ្រួសារអាចជួបបញ្ហានឹងជំងឺគិតច្រើន stress ធ្វើឲ្យមានបញ្ហាក្នុងជីវិតច្រើនស្មុគស្មាញដូចអស់កម្លាំងចិត្តទៅមុខអញ្ចឹងណាចាផ្កាយលងិតឆឹងហ្មងផ្កាយរាសីរបស់គាត់ថោះហាគុតគឺលងិតឆឹងចាអញ្ចឹងសម្រាប់ថោះចាថោះ62ចៅស្រីប្រយ័ត្នមានជំងឺឈឺធ្ងន់ណាមានជំងឺឈឺមកមុំតពេតទៅព្យាបាលជំងឺអាចនឹងជំងឺខុសគ្រូខុសគ្រូអាចនឹងជំងឺខុសមាត់ឬក៏ខុសម្ចាស់ទុំម្ចាស់ដីបើសិនជាឈឺមួយពេតអស់ចិត្តយើងមើលផ្លូវក្នុងណាចាអញ្ចឹងឆ្នាំរោងចារោងឆ្នាំនឹង2024គឺឆុងអញ្ចឹងរោងជួ13មិនថាជួណាចៅស្រីចាប់ប្រុសគឺឆុងចាអញ្ចឹងរោងជួ13នឹងត្រូវកាត់ឆុងកាត់គ្រូរកខ្សែដៃអំបោះកថារកខ្សែដៃមន់កាត់ឆុងឲ្យគាត់ពាក់ទៅនឹងកូនយើងហ្នឹងណាស្រាញ់កូនអត់ចៅកូនសុខសប្បាយចៅកូនចម្រុងចម្រើនគឺយើងត្រូវគិតខែនឹងមើលថែកូនប្រុសរិស័យវិញនឹងក៏គេរាប់ចូលរិស័យដែរណាចាអញ្ចឹង25រោង25រិស័យគឺឆុងឆ្នាំចារិស័យចៅថែចាប់ប្រុសឆុងឆ្នាំដូចគ្នាជួបបញ្ហាចរន្តលុយចាបើសិនចៅប្រុសរិស័យគាត់ក៏នៅលើកាយគ្រោះដែរចារិស័យចៅស្រីនៅលើកាយបងខាត់ប្រយ័ត្នចាញ់បោកគេប្រយ័ត្នអស់លុយអស់កាក់ប្រយ័ត្នអស់ចំណូលដែលយើងរកបានមកចាញ់បោកគេបន្ថែមទៀតអញ្ចឹងណាអញ្ចឹងរោង37គេថារោង37ខ្វល់ខ្វាយរឿងច្រើនព្រួយច្រើនគង់ក្អែកគង់ថ្មាតឬក៏ពពួកចែកចាយវងកំចាត់កំចាយយើងនឹងវាព្រួតគ្នាហ្នឹងហើយបើថាយើងចូលធ្វើការក្នុងចំណុំចំណោមយើងរៀងទឹកមាត់សាបរាសីដាក់ខំប្រឹងប៉ុណាចាក៏យើងត្រូវតែមានកោដៅឬក៏យើងត្រូវធ្វើម៉េចឲ្យខ្លួនយើងមានរាសីល្អដើម្បីជួយជំរុញចម្រើនខ្លួនឯងណាព្រោះរាសីដាក់ខ្លាំងសម្រាប់ឆ្នាំរួមចៅស្រីចាប់ប្រុសរាសីដាក់ដូចគ្នាណាចាអាចនឹងជួបបញ្ហាវិបត្តិការងារបញ្ហាវិបត្តិចរន្តលុយបញ្ហានៅក្នុងគ្រួសារកាលឡើងច្រើនទៀតអញ្ចឹងរោងជួ49រោងជួ49នេះគ្នាបើយើងនិយាយពីរាសីគាត់គឺឆុងឆ្នាំអញ្ចឹងបញ្ហាវិបត្តិផ្លូវចិត្តកាត់ឡើងគឺពិបាកទឹកសៃចង់ប្រុសដូចគ្នាស្ទះចរន្តលុយណាចាតែចៅប្រុសនៅលើរាសីផ្កាយគ្រោះប្រយ័ត្នប្រយែងទីជួ49ណាចា61ដូចគ្នាចាសិចាប្រុសត្រង់ប្រយ័ត្នដូចគ្នាណាចាអញ្ចឹងឆ្នាំម្សាញ់ចាឆ្នាំម្សាញ់យាយចង់មើលដល់ជួនេះតែម្ដងចាជួ24ឆ្នាំម្សាញ់ជួ24
ចារាសីល្អផ្កាយពន្លឺរាសីដល់គូអ្នកដែលមិនតាន់ដល់គូអ្នកដែលមានគូស្មោះស្ម័យរឿងលុយអ្នកមិនតាន់ដល់គូវាគិតតែរឿងប្តីទេចង់បានប្តីបានប្រពន្ធតែអ្នកដែលមានប្តីមានប្រពន្ធហើយគិតគូរឿងលុយអញ្ចឹងអាគូក្បាលនឹងវាទៅរករឿងអវិជ្ជមានផ្សេងផ្សេងដែលខ្លួនគិតគិតអញ្ចឹងណាអញ្ចឹងម្សាញ់36ម្សាញ់36រាសីល្អដល់គូដូចគ្នាណាប៉ុន្តែអ្វីដែលមិនល្អគឺរឿងដែលសល់ដែលធ្វើឲ្យចោលហត់សល់នៅក្នុងអារម្មណ៍របស់ចៅវាធ្វើឲ្យចៅបើអ្នកគិតរឿងស្នេហាហត់រឿងស្នេហាអ្នកគិតរឿងប្តីពន្ធហត់រឿងប្តីពន្ធអ្នកគិតរឿងលុយហត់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 បូកហត់មកពុរសាឆ្នាំសាញ់ធាតភ្លើងអញ្ចឹងក្នុងយុគ2024ថាពុររបស់ធាតភ្លើងគឺខ្លាំងអញ្ចឹងយើងប្រើកម្លាំងខ្លាំងទៅទាំងកាយទាំងចិត្តទាំងធម៌ពលទៀតអញ្ចឹងចៅវាហត់យើងទូរ៉ៃគេពេកវាហត់យល់ទេអញ្ចឹងខ្សែម្សាញ់48ដូចគ្នាហត់មានលុយក៏ហត់ចិត្តអត់លុយក៏ហត់ចិត្តតែគាត់ថាមានលុយមានក្តីសុខកញ្ចៃលុយជាងហ្នឹងទៅតែអត់លុយទៅរត់ប្រយ័ត្នចាប់បោកតែម្ដងគឺហត់នឹងខ្លាំងចាតែរិស័យល្អអត់មានគ្រូកាច់គ្រូខែគ្រូថ្ងៃគ្រូឆ្នាំអីទេម្សាញ់ជួរ48បកទៅមើលម្សាញ់ជួរ6ម្សាញ់ជួរ6 6គុតអស់គ្រប់យ៉ាង0លេខ0ចា6គុតហ្នឹងបើសិនជាចៅប្រុសគឺលេខ0តែបើចៅស្រីចាប្រយ័ត្នឈឺធ្ងន់ចៅប្រុសបងខាតលុយកាក់ទ្រព្យសម្បត្តិគឺអស់ហើយអត់មានអីសល់ទៅទេណានៅតែជីវិតត្រូវបន្តដំណើរទៅមុខទៀតអាយុតែ6អត់តន់ចាស់ច្រើនទេណាអញ្ចឹងប្រឹងឡើងអូខេចាអញ្ចឹងសម្រាប់ឆ្នាំមមីចាមមីជួ23មមីជួ23យើងនិយាយរាសីឆ្នាំហ្នឹងរៀងហត់ហើយព្រោះនៅលើផ្កាយលី5ហត់នៅខ្លាំងចាហត់នៅតែហត់នៅអត់មានសល់អីទេហត់នៅបែបអវិជ្ជមានហត់នៅបែបវល់វល់ហត់នៅបែបអន្តមុខហត់នៅបែបនឹកឃើញតែដិតអញ្ចឹងណាអាល្មមឈប់គិតតែដិតហ្នឹងហើមមី35មមី35ហត់នឿយនៅរឿងខ្លួនឯងនៅរឿងក្នុងផ្ទះផងហើយអោបសពតែរឿងគ្រួសារនៅរឿងខ្លួនឯងមួយអោបជុំផងហ្នឹងហត់ណាស់ហត់ហត់ហត់បោកហត់អញមើលឃើញចំកាយហត់ហត់កាយអត់មានពលឺតែផ្កាយរាសីល្អមិនតែអាកាយពលឺអាផ្លូវចិត្តវាហត់អូខេអញ្ចឹងផ្កាយមមី47មមី47រាសីល្អចាតាំងចាស់ស្រីចៅប្រុសរាសីល្អប៉ុន្តែអ្វីដែលមិនល្អគឺអាចនឹងពាក់ព័ន្ធនឹងការគិតរបស់គាត់ឯងមានប្រើច្បាប់សុខទីនេះប្រើច្បាប់សុខទីនឹងវិជ្ជមានប្រហែលជាល្អណាឈប់គិតរឿងអវិជ្ជមានទៅចៅមមីម៉មល្អវិញហើយព្រោះឆ្នាំនឹងល្អប្រយ័ត្នឆ្នាំក្រោយលែងល្អឆ្នាំក្រោយឆ្នាំក្រោយមួយទៀតឆុងប្រយ័ត្នល្អពីឆ្នាំជាប់គ្នាណា2024 2025លេខខ្ពស់ហ្មងធ្វើអីធ្វើឲ្យហើយទៅណាចាខំប្រឹងឡើងកុំឡែកដេកដែរដងដេកត្រាម៉ាដេកទួញតើសោកយំយែកដល់ណាទៀតប្រឹងឡើងអត់មានត្រូវពេលវេលាត្រូវស្រូបទាញត្រឡប់ថយក្រោយចឹងឯងណាឆ្នាំមមីឆ្នាំម្សាញ់ល្អទាំងអស់ប៉ុន្តែអ្វីដែលមិនល្អគឺជាអារម្មណ៍ដែលស្រូបទាញអារឿងចាស់ត្រឡប់មកចូលបច្ចុប្បន្ននឹងឯងគេថាយករឿងឆ្លងយកមកអាមិនយកចាស់អត់ឆ្លងអត់ផុតអីយកមកយកថ្មីទៀតហ្នឹងហាអាអញ្ចឹងម៉ែក្នុងឆ្នាំ2024គឺឆុងអញ្ចឹងម៉ែ10គត់ប្រយ័ត្នប្រយែងលើកសិស្សគាត់ផងអ្នកមានកូនអាយុហ្នឹងណាចាម៉ែ22ម៉ែ22ចាស់សិស្សចាស់ប្រុសឫសិស្សឆុងដូចគ្នាអញ្ចឹងយើងឆុងឆ្នាំអញ្ចឹងបងទឹកគឺលេខ4កាយលេខ4គឺកាយគ្រោះថ្នាក់អញ្ចឹងប្រយ័ត្នប្រយែងណាចាហើយសម្រាប់ផ្លូវចិត្តក៏ត្រូវតែរេចពូនរួចកុំឲ្យយើងគិតអីទៅរហូតដល់យងចិត្តរហូតដល់វិខិតខ្លួនឯងណាចាខំប្រឹងធ្វើការរស់ស៊ីបង្កើតសក្តានុពលខ្លួនឯងមិនមែនប្រឹងពេលវេលាយំយែកទេអញ្ចឹងម៉ែ34ម៉ែ34ចាស់ស្រីចាស់ប្រុសរត់តាមលុយហត់ប្រតាមលុយប៉ុន្តែបើសួរថាហត់រត់តាមលុយចាស់ស្រីរត់តាមលុយសល់លុយចាស់ប្រុសរត់តាមលុយអត់សល់ទេរាសីចាស់ប្រុសគឺសូន្យតែម្ដងចារាសីបងខាតរាសីមានបញ្ហារិស័យរួនរញ៉េរញ៉ៃធ្វើការកន្លែងណាក៏រញ៉េរញ៉ៃដែរលួយកាក់រងមិនបានទេអញ្ចឹងឆ្នាំមួយម៉ែបង្កើតទូលៀបជឿលើរិស័យជឿលើហុងសុយអត់ជឿលើហុងសុយកែបានក្នុងយក9 2024ជាលេខ9ជាលេខហុងសុយអ្នកណាអត់ជឿលើហុងសុយគឺ0និយាយគ្រាន់តែប៉ុណ្ណឹងនិយាយក៏គ្រូម្នាក់នៅក្នុងចំណុចកដាលមិនមែនឲ្យចៅងប់ងល់ប៉ុន្តែឲ្យចៅជួយខ្លួនឯងណាឲ្យចៅជួយខ្លួនឯងគ្រូត្រូវមើលដែរត្រូវជួយស្ដាប់មើលតើវាត្រូវអត់បើស្ដាប់ទៅវាត្រូវទេជួយខ្លួនឯងទៅបើស្ដាប់ទៅមិនត្រូវមិនបាច់ជួយទេនៅអញ្ចឹងទៅអា
ចឹងមេ46មេ46មិនថាចៅស្រីចៅប្រុសទេរិស័យឆុងឆ្នាំដូចគ្នាជួបបញ្ហាច្រើនរិស័យបងថាណាចាបើចៅប្រុសរៀងកំរោលចៅស្រីឈឺឆន់ឈឺចិត្តឈឺទាំងកាយឈឺគ្រប់ក្បាលមេ58ចៅស្រីចៅប្រុសរិស័យឆុងឆ្នាំដូចគ្នារិស័យដាក់ដូចគ្នាតែ58ចៅប្រុសប្រយ័ត្នឈឺប្រយ័ត្នមានគ្រោះថ្នាក់ព្រោះលេខនៅលើកាយគ្រោះណាចាអញ្ចឹងវក21វក21គឺលេខបបាក់ចិត្តបបាក់ចិត្តចាបបាក់ចិត្តគ្រប់រឿងដែលចៅយកមកគិតបើអត់គិតវាអត់បាក់ទេអូខេក៏រឿងសេះហ่าបាក់ចិត្តរឿងសេះហ่าទៅក៏រឿងលុយបាក់ចិត្តរឿងលុយទៅក៏រឿងអីក៏បាក់ចិត្តរឿងហ្នឹងអញ្ចឹងបើសិនជាមិនចង់បាក់ចិត្តក៏យកមកគិតអា21ណាចៅស្រីចៅប្រុសចាតែមិនមែនចៅស្រីប្រយ័ត្នមានគ្រោះចានៅលើផ្កាយគ្រោះណាចាហើយផ្លឹកផ្លឹកហងលើករិស័យចេញចៅមិនមែន20អឺអាចជាស្័យវក21អញញាប់លុនអស់អានញាប់ពេកប្រញាប់អញ្ចឹងនិយាយប្រញាប់ពេកណាណាមួយយីការងារច្រើនអញ្ចឹងនិយាយអត់មានពេលនិយាយឆ្លាតអញ្ចឹងវក33យកជាស្័យណាចាវក21អត់សូវល្អទេដល់វក33ចៅស្រីលេខអវិជ្ជមានគិតអវិជ្ជមានចៅប្រុសក៏អញ្ចឹងដែរលេខបៀបលេខសយអញ្ចឹងចៅប្រុស33វកលើករិស័យកាត់ឆុងប្រើវត្ថុមង្គលឬក៏លាវយកអំបិលលាងសយចឹងអញ្ចឹងទេសយសយសយឆ្នាំនឹងអស់ចិត្តដល់ឆ្នាំក្រោយទៀតប្រយ័ត្នតិចណាវក33វក45ប្រយ័ត្នឈឺស្មុកស្មាញចិត្តលុយចិញ្ច្រើនវក57ប្រយ័ត្នឈឺស្មុកស្មាញចិត្តលុយចិញ្ច្រើនចៅស្រីចៅប្រុសដូចគ្នាចាឆ្នាំរកាភ័យគុតគុតឆ្នាំលើករិស័យកាត់ឆុងកាត់សយចឹងប្រកាសថាមពលចិត្តគុតឆ្នាំគិតវល់បើថាអ្នកមានស្នេហាគិតតែស្នេហាទៅបាច់គិតអីទេបាច់គិតរកស៊ីធ្វើការងារទេណាភ័យគុតនឹងគូក្បាលគិតតែប៉ុណ្្នឹងទៅអើរកា32ហត់តិចតែឲ្យទៅបានលុយចៅស្រីចាប់ប្រុសប្រឹងដូចគ្នាតន់រិស័យល្អណាអើហត់ទៅប្រឹងឲ្យទៅបានលុយហត់ទៅបានលុយឲ្យតែមានកោដៅក៏មកហត់ដេកគិតហត់ drama ប្រយ័ត្នស្បៃអញ្ចឹងរកា44រកា44រាសីល្អប៉ុន្តែអ្វីដែលមិនល្អគឺលុយចូលដល់ផ្ទះចេញទៅវិញអស់ចាមានជួបរឿងការខាត់បងច្រើនរកា56ក៏ជួបរឿងការខាត់បងច្រើនដែរប្តីពុនព្រោះទៅតែនេះច្រើនចាប៉ះសកិច្ចច្រើនចាអញ្ចឹងចោ19រាសីល្អទេទាំងចាស់សិស្សចាស់ប្រុសព្រោះឆុងឆ្នាំចាអាចនឹងឈឺច្រើនអាចនឹងជួបគ្រោះណាចាចោ31ចោ31ក៏រាសីមិនល្អដែរឆុងឆ្នាំអាចនឹងឈឺច្រើនអាចនឹងជួបគ្រោះជួបបញ្ហារកម្មរកោះរឿងលុយកាក់ប្តីពុនព្រោះទៅតែនេះចោ43ចោ43ឆុងឆ្នាំប្រយ័ត្នបងខាតប្រយ័ត្នជួបរឿងសយរឿងចង្រៃចាចោ55ចាសិស្សចាប់ប្រុសប្រយ័ត្នដូចគ្នាប្រយ័ត្នមានជំងឺចាប្រយ័ត្នឈឺលុយចូលប៉ុណ្ណាចេញទៅវិញប៉ុណ្ណឹងហ្នឹងនិយាយមើលអញ្ចឹងហ្មងតើអើកល3គុតគុតឆ្នាំលើករិស័យចេញរិស័យអសិលល្អណាគុតឆ្នាំអត់ល្អនិយាយគ្រាន់តែប៉ុណ្ណឹងចាចោកល42កល42ចៅស្រីគិតច្រើនគិតតែរឿងលុយឯងរត់តាមលុយផងតែរឿងលុយផងអត់មានគ្រោះមានសយមានចង្រៃទេកល42ចៅស្រីប៉ុន្តែចៅប្រុសប្រយ័ត្នចៅប្រុសលេខសយលេខចង្រៃលេខគ្រោះលេខផ្កាយគ្រោះចា54ចៅស្រីចៅប្រុសចាសម្រាប់ចាំឆ្នាំកុលគឺលេខជំងឺដូចគ្នាប្រយ័ត្នប្រយែងតែចៅស្រីលេខជំងឺហេអត់លុយតែចៅប្រុសគាត់រត់លុយបានណាលេខល្អអត់អីទេឆ្នាំកុលអញ្ចឹង66កុលប្រយ័ត្នជំងឺប្រយ័ត្នឈឺចាជាគុណញាក់គុណញ័រចាគុណបាយបានប្រយ័ត្នប្រយែងចាសម្រាប់កូនចៅទាំងអស់គ្នាយាយបញ្ជាក់ណាយាយឆែកជាតួលេខខ្លះៗសម្រាប់ចៅទាំងអស់គ្នាយកទៅស្ដាប់ឲ្យស្វែងយល់អាចជួយខ្លួនឯងបានទៅតាមយុការតួលេខអញ្ចឹងបើសិនជាមានការចងល់ឆ្ងល់អីឆាត់ចូល20របស់យាយចង់ថាឥឡូវយាយខ្ញុំឆ្នាំរបស់ខ្ញុំអាយុខ្ញុំចាខ្ញុំចង់ប្រើអីដើម្បីបង្កើតទៅជាវត្ថុមង្គលដូចថាអីយើងទាំងអស់គ្នាមានធាតយើងទាំងអស់គ្នាមានធាតកាលណាយើងប្រើអដឹងធាតអដឹងថាវត្ថុនឹងប្រើទៅជំនួយធាតប្រភេទថ្មគេឲ្យប្រើជំនួយទៅជាធាតកកើតជាធាតតែប្រភេទវត្ថុមកសួយវត្ថុស័ក្តិសិទ្ធិផ្សេងផ្សេងតំណាងទៅលើចាលើបន្តោងពុកវិញណេះឬក៏បន្តោងព្រះគេណេះឬក៏បន្តោងព្រះម៉ែធរណីឬក៏បន្តោងស្អីផ្សេងផ្សេងដែលគេប្រើជាប្រភេទថ្មហ្នឹងអាហ្នឹងយើងប្រើទៅតាមធាតទៅប្រើទៅតាមធម្មពលទៅ
ឬក៏ប្រភេទធម្មតាធម្មតាដែលយើងឃើញនិយាយផុសអីហ្នឹងចាឯងសួរនិយាយសិនទៅចាប្រើបានអត់ចាសេចាប្រុសទៅសួរនិយាយសិនអញ្ចឹងទៅណាហើយអ្វីដែលពិសេសសម្រាប់កូនចៅដែលគាត់មានរាសីឆុងឆ្នាំរាសីតួលេខគាត់មិនសូវល្អគាត់មើលឆែកឆ្នាំទាំង12អញមើលទៅដូចគ្មានខែណាល្អមួយសោះទេមិនអញ្ចឹងល្អអ្វីដែលនិយាយចង់ឲ្យចៅល្អហ្មងឯងប្រាប់ទៅចិត្តហើយឆ្នាំទាំង12មិនបាននិយាយឃើញផ្កាយរាសីក៏វល់មកហ្មងអត់ល្អចិត្តវាអត់ល្អចិត្តវារៀងយ៉ាងណាចិត្តវាកាត់ទុកមិនសុខចិត្តកាត់ទុកមិនសុខចិត្តតាមរឿងនីមួយនីមួយរបស់ចៅណាតែវាងសុខចិត្តវាសុខហើយសួរតាយាយមានឆ្នាំឆ្នាំទាំង12មានអញ្ចឹងអញនេះមានឆ្នាំដល់គ្នានេះហើយសួរថាយាយនេះវាល្អប្រសើរក្រៃលែងគេឯងឆុងឆ្នាំដល់គ្នានេះតែហេតុអីយាយអត់អីចិត្តចិត្តយាយវាបានដឹងខ្លួនចិត្តយាយវាបានសុខរឿងល្អអញ្ចឹងអាដំណើរជីវិតរបស់យាយចាក់ក្បាលបានបញ្ជូនរឿងល្អឲ្យយាយអញ្ចឹងចាឯងគាត់ថាកុំនិយាយរឿងច្បាប់សូបទៀងខ្ញុំមិនជឿអត់ជឿក៏ចៅបានទទួលហើយតែចៅបារម្ភរឿងក្រចៅរត់ក្រដោយសារយាយគិតតែរឿងក្រព្រះសុទ្ធបងអាយបារម្ភគាត់មិនអ្នកណាក៏គេចង់មានដែរតែយើងគិតរឿងយើងចង់មានវិញចង់មានតែមិនមែនគិតរឿងបារម្ភទេប្រឹងរមកសល់លុយយល់ទេណោតខ្លួនឯងឲ្យមានលុយមិនមែនណោតខ្លួនឯងឲ្យរឿងក្រទេដោយសារតែយើងខ្លាចក្រយើងណោតពាក្យក្របាត់ហើយអានឹងនិយាយចង់និយាយចឹងអញ្ចឹងអាពាក្យនឹងឲ្យណាខុសក្បាលតែយើងកំពុងទិញទូទិញទូទិញទូទិញវាស្រុកទីរលកសញ្ញារបស់ចាក់បានចាក់បញ្ជូនមកអញ្ចឹងរឿងប្តីមានស្រីឬគ្នាប្តីធ្វើការឆ្ងាយបារម្ភឬប្តីមានស្រីជួនកាលយើងអត់គិតទេតែមនុស្សប្រុសវាអនុវត្តវាប្រព្រឹត្តយល់ហើយវាប្រព្រឹត្តបាត់ល្មើសវាប្រព្រឹត្តបាត់ល្មើសរឿងមានស្រីយើងវាមិនចង់ទេប្តីវាខ្លួនវាចង់ប្រព្រឹត្តបាត់ល្មើសយើងនេះវាឈឺចាប់ទៀតឈឺចាប់រហូតអញនិយាយមនុស្សស្រីទៀតណាហើយមនុស្សស្រីយើងកើតមកវាថាអឺកម្មយាយកើតមនុស្សស្រីទៅយាយទទួលស្គាល់តែយាយអត់ចង់អាចារ្យរួមនៅក្នុងកម្មយាយចង់អាចារ្យរួមនៅក្នុងបែបធម្មពលបែបកម្លាំងបែបខ្លាំងធម្មពលចិត្តចៅគ្រប់សួរសំណួរមកយាយយាយខ្ញុំសួរយាយយាយដែលមានបញ្ហាជីវិតគ្រួសារមានយាយពិបាកចិត្តអត់ពីមុនបើសួរយាយអញ្ចឹងយាយប្រហែលឆ្លើយថាពិបាកតែបើសួរយាយពេលនេះយាយថាអត់សួរថាយាយដែលមានបញ្ហារឿងលុយអត់មានសួរថាពីមុនហើយឥឡូវពិបាករឿងលុយអញ្ចឹងយាយពិបាកអត់ពីមុនយាយឆ្លើយថាពិបាករឿងលុយប៉ុន្តែយាយឲ្យសួរថាពិបាកខ្លាំងដល់ថ្នាក់យាយលង្កិត8ទីពិបាកខ្លាំងដល់ថ្នាក់យាយអវិជ្ជាពិបាកខ្លាំងដល់ថ្នាក់យាយដេកតារាមកដូចអត់ទេពិបាករឿងលុយយាយប្រឹងរកលុយហេឃើញទេអញមានពេលតារាមកទេអញវល់លេងហត់ណាស់ហត់រស៊ីហើយសួរថាយាយយាយឯងហត់អត់ហត់បើសួរយាយប្រាប់ពីតាហត់គឺហត់ប៉ុន្តែយាយអត់បានប្រាសភិវៈមនុស្សទេយាយប្រាសភិវៈចិត្តខាងក្នុងវិញ្ញាណធម្មពលរបស់ចក្រវាលរបស់ព្រះរបស់ទេវតាអញ្ចឹងទៅអញអត់ហត់អញអត់ចង់ហត់ឃើញអត់ដល់ម៉ោងដេកវិញចៅម៉ោង1ម៉ោង2ព្រោះថ្ងៃកាន់ទូរស័ព្ទឆ្លើយឆាតចៅទៅដេកលក់ហើយម៉ោង6ម៉ោង7ម៉ោង8ព្រឹកយ៉ាម៉ោង1ទឹកមួយអេសម៉ោង9នឹងយាយក្រោកយាយធ្វើការងារយាយមួយចេះអញ្ចឹងយាយត្រូវយល់ចៅខ្លះគាត់អត់ដេកលក់តែគាត់គិតយាយដេកលក់អញឆ្លើយឆាតចៅឯងយល់ទេចាំអង្គុយដេកដេកហើយអង្គុយដេកភ្លឹងអានេះយាយចង់ប្រាប់បែបហ្នឹងក៏យាយយល់ពេលនេះតែគិតច្រើនពេកគូក្បាលរបស់យើងវាសៃវាសាណាចាំមនុស្សណាតាដេកលក់យូរយូរទៅអាគូក្បាលវាអត់សម្រាអត់សម្រាយូរទៅកាំងកាំងយូរទៅឈួតប្រាវវាសៃវាសាណាសៃវាសានេះយកតែដឹងខ្លួនឯងសៃវាសាទេហ្នឹងបើយាយពីមនុស្សសៃវាសាចង់90%ហ្នឹងតែដឹងខ្លួនឯងសៃវាសាទេរកតាមលុយគិតទៅលុយពេកក៏សៃវាសានិយាយតែយាយចង់ហ្មងទៅលោកយាយវក56មានលៀបក្នុងការរកស៊ីអត់វក56ឆ្នាំនោះមិនមែនវក56វក57បើធម្មពលរបស់កាយចៅស្រីផ្កាយពលឺជាងណាចាផ្កាយពលឺវាស្រីជាង57ហ្នឹងមានលៀបរកស៊ីយើងចង់បានលៀបលៀបយាយចង់និយាយតែអញ្ចឹងយាយបកស្រាយអំពីពាក្យថាលៀបលៀបសំនាងកាត់ចេញអំពីការសាងលៀបហ្នឹងវាមិនមែនធ្លាក់ពីលើមេឃមកទេលៀបសំនាងកាត់ចេញអំពីការសាងសាងឲ្យខ្លួនឯងណាសាងការងារសាងមុខរបរសាងសក្តានុពលសាងចំណេះសាងជំនាញសាងចំនួនលៀបទាំងអស់ហ្នឹងបានមកដោយដៃយើងមិនមែនលៀបហ្នឹងបានមកដោយគេឲ្យយើងទេហើយមួយវិញទៀត
ការសាងបើយើងសាងត្រូវឬក៏សាងខុសបើសាងខុសលៀបវាអត់មកទេវាអស់លៀបហើយមានតែខ្សែធនថែមតែបើយើងសាងត្រូវសាងមុខរបរសាងចំណេះសាងចំណេះសាងចំណុចត្រូវវាមានថែមមានថែមមានលៀបថែមលៀបយល់ទេវាមានលៀបអ្នកថាអូយើងខ្ញុំចង់ឃើញអីខ្ញុំសួរមកខ្ញុំមានលៀបអីលៀបស្អីគេចាខ្លះគាត់ទន្ទឹងលៀបអ្នកដតីឲ្យលៀបអ្នកដតីឲ្យយើងយូរម្ដងគេឲ្យតែលៀបមកជីវិតរបស់យើងជាអីយាយចង់ឲ្យចៅខំប្រឹងដោះខាត់ខ្លួនឯងណាចំណេះចំណាងការសាងមុខរបររស់ស៊ីសក្តានុពលខ្លួនឯងលៀបមួយជីវិតដូចយាយចឹងហើយសួរយាយចង់បានលៀបពីណាយាយចង់បានទេលៀបដែលយាយបានដោយខ្លួនឯងការងារមុខរបររស់ស៊ីរបស់យាយ business លុយបង្កើតលុយបង្កើតឲ្យត្រូវទៀតណាយើងមើលឃើញគ្រប់យ៉ាងវាបង្កើតត្រូវតែបើយើងមើលមិនឃើញរងឹតបីទិសបង្កើតខុសទៀតណាយកលុយទៅចាក់ចោលឡើងឯងណាសួរខ្លួនឯងជឿជាក់លើខ្លួនឯងប្រហែល100%ក្នុងការរស់ស៊ីបើជឿជាក់រត់ទៅយាយអត់ឲ្យទៅផ្ទប់កូនចៅកុំរស់ស៊ីអីចៅចៃរស់ស៊ីមានអត់ទេយាយខ្ញុំរស់ស៊ីកើតអត់ឆ្នាំខ្ញុំឆ្នាំណាក៏រស់ស៊ីកើតដែរឲ្យតែជឿជាក់លើខ្លួនឯងចៅខ្លះគាត់ថាខ្ញុំគេថាខ្ញុំរស់ស៊ីអានេះមិនកើតទេរស់ស៊ីអានោះកើតរស់ស៊ីអាណាមិនកើតដេស៊ីទៅចឹងចាអញនិយាយចង់ប្រាប់ចឹងយ៉ាងខ្លីស្អីក៏រស់ស៊ីមិនកើតស្អីក៏រស់ស៊ីមិនកើតដោយសារតែឆ្នាំមែនរស់ស៊ីកើតទាំងអស់ឆ្នាំណាដូចឆ្នាំណាដែរឲ្យតែជឿជាក់លើខ្លួនឯងជឿជាក់លើគោដៅជឿជាក់លើឆន្ទៈជឿជាក់លើការតាំងចិត្តជឿជាក់ដោយគោដៅរបស់យើងមិនបោះបង់គោដៅយើងគោដៅគេគោដៅចៅចង់បានអីមនុស្សយើងតើតមានគោដៅធ្វើការរស់ស៊ីសំលុយចង់បានគោដៅចង់បានរបស់ចង់បានទ្រព្យចង់បានម៉ូតូនៅតែចង់បានហ្នឹងទៅបាច់សំលុយទិញបានដែរហ៎ចង់បានសាច់កមាសនៅតែចង់បានទៅអន់សំលុយទិញបានដែរអត់មានគោដៅយកលុយទុកលុយបង្កើតលុយហ្នឹងឲ្យទៅបានជារបស់អត់ទ្រព្យហ្នឹងបានដែរទ្រព្យសម្បត្តិទាំងអស់ហ្នឹងបានដែរអីយេស៊ូយើងចៅទាំងអស់គ្នាអត់យល់ការគ្រប់គ្រងលុយចរន្តលុយលុយត្រូវចេះត្បែងចែកយាយចង់និយាយថាលុយត្រូវមានលុយបំរុងត្រូវមានលុយសន្សំត្រូវមានលុយចំណាយលុយដែលយើងរកបានឧទាហរណ៍លើចៅអ្នករកស៊ីចៅអ្នករកស៊ីលុយថ្ងៃហ្នឹងឧទាហរណ៍យាយឲ្យចំណេញតិចបំផុតចាស់ចំណេញ100,000ឧទាហរណ៍ថាលក់ដូរនៅផ្ទះចំណេញ100,000អាហ្នឹងគេហៅសាច់ចំណេញយើងអត់និយាយសាច់លុយទាំងដើមទេអញ្ចឹង100,000អញ្ចឹង50,000នេះចៅទៅយកទុកអានេះគេលុយសន្សំសន្សំទុកឲ្យមាន50,000នេះទុកសម្រាប់បំរុងពេលអីឈឺយប់លុបកូនឈឺតលដាច់កង់ឡានដាច់កង់ម៉ូតូអាឃើញទេអាហ្នឹងបើយើងមានលុយសម្រាប់បំរុងនិងលុយសន្សំយើងត្រូវបែងចែកជា3ទៀតលុយ100,000ណាដើម្បីអីដើម្បីឲ្យគ្រប់ពេញមួយខែឧទាហរណ៍ថាចៅរកចំណេញបានថ្ងៃ100,000ឧទាហរណ៍អាចចៅខ្លះអាចចំណេញលឿននឹងហងអញ្ចឹង50,000នេះលុយសន្សំឃើញទេគាត់ទុកក្រដាស់50,000លុយសន្សំចាស់50,000នេះអញ្ចឹងយក2,000នេះសម្រាប់បំរុងទុកឡើយណាមួយថាបំរុងទុកស្គូ30,000នេះទុកសម្រាប់ចំណាយប្រចាំខែអញ្ចឹងក្នុងថ្ងៃសន្សំ30,000សម្រាប់ប្រចាំខែគុណណា30,000ក្នុងមួយថ្ងៃ10ថ្ងៃ300,000ណា20ថ្ងៃ600,000អញ្ចឹង30ថ្ងៃមិន900,000អាហ្នឹងសម្រាប់តលាក់ចំណាយទៅលើអីទឹកភ្លើងឃើញទេទឹកភ្លើងហ្នឹងចៅខ្លះប្រើអស់តិចហ្នឹង100,000ហ្នឹងប្រទេសយាយអស់មលានអាហ្នឹងឧទាហរណ៍អញ្ចឹងចៃបាន900,000សម្រាប់ទឹកភ្លើងចៃប្រើអស់ដល់100,000ទេត្រូវអញ្ចឹងចៃសល់លុយ800,000ទៀតសម្រាប់អីកូនរៀនឬក៏បង់សាលាកូនហើយបងសាលាកូនមាន6ខែណា3ខែឬក៏មត្រីមាសអញ្ចឹងទៅមែនមកឆោមាសអញ្ចឹងទៅត្រូវទេអញ្ចឹងចៃឯងឃើញណាគ្រាន់តែចៃឯងទុកលុយមួយថ្ងៃ30,000ទូទាត់មួយខែសល់900,000បាតឯណាអាហ្នឹងបើអ្នករស់ស៊ី
ឬក៏ប្តីរត់កង់3បានឬក៏ប្តីរត់ម៉ូតូដូចគេដែរក្បួនសន្សំមានតែណាតាចៅទាំងអស់គ្នានេះប្តីរត់បានចាយអស់ប្តីរត់ច្បាស់ចាស់ដាច់ខែអត់មានលុយព្រោះអត់មានក្បួនសន្សំអត់មានក្បួនសន្សំចាយដឹងអត់យាយហ៎យាយបកកែសន្សំលុយតាំងពីនៅចំណុចដែលយាយជួលផ្ទះគេជួលតូគេនិយាយប្រាប់ចាយច្បាស់បានយាយមានថ្ងៃហ្នឹងពេលដែលយើងសំលុយបានសម្រេចយើងទិញទ្រព្យទិញរបស់បានច្រើនហើយលក់របស់ទ្រព្យដែលយើងលក់ហ្នឹងគឺវាកើនទៅទៀតតែពេលកាលណាយើងអត់សន្សំយ៉ាងមានថ្ងៃហ្នឹងទេណាអឺចាស់លុយដែល100,000ឯងចាយឯងសំមិញ30,000មួយខែ30ថ្ងៃសល់900,000ចាស់អាលុយបំរុងលុយសម្រាប់សកួរបាច់កង់ម៉ូតូឬក៏ឈឺយុបប្រលប់កូនឈឺប្តីឈឺនរណាឈឺកឈឺស្ញាញ់ឯហ្នឹងទុកទៅអញ្ចឹងមួយថ្ងៃ20,000ចាំមួយខែគុណណាមួយថ្ងៃ20,000 10ថ្ងៃ20,000 20ថ្ងៃ400,000 30ថ្ងៃ600,000អញ្ចឹង600,000ហ่ะចាំបើអត់ឈឺទេខែហ្នឹងអត់បាយកង់ម៉ូតូអត់បាយកង់ឡានក្លានអត់ខូចម៉ូតូអត់ខូចទេមិនសល់សល់ហ៎សល់ចុះអាមួយថ្ងៃ50,000ដែលចៅសន្សំទុកបំរុងលុយលុយសន្សំហ្មងមិនបំរុងហ្នឹងគេលុយសន្សំការសន្សំការសន្សំអញ្ចឹងមួយថ្ងៃ50,000 10ថ្ងៃ500,000មួយខែ1,000,000កន្លះចាឯងគុណ10ខែហ្មងច្រើនណាស់តែអ្នកទាំងអស់គ្នាអត់បានសម្លឹងមើលអាលុយដែលសន្សំហ្នឹងទេសម្លឹងមើលតែរបស់ដែលត្រូវទិញទិញយូរទិញម៉ាទិញប្រើកើតមជ្ឈមវិញងុំប្រើមិនកើតទៀតអត់មានក្បួនសន្សំឧទាហរណ៍ឥឡូវចៅរស់ស៊ីចុះបើខ្ញុំអ្នកធ្វើការយាយឧទាហរណ៍អ្នកធ្វើការសាក់គ្រាសប្រាក់ខែ300ហ្នឹងយាយនិយាយគោល300ហ្នឹងណាអឺមកកន្លះខែបើម្ដងកន្លះខែបើម្ដង150អញ្ចឹងក្នុងទឹកភ្លើងមួយខែយាយធ្លាប់ដឹងតែជួលយាយមួយខែអស់50,000អឺទឹកភ្លើងបន្ទប់ហ្នឹងយាយអស់40អញ្ចឹងយើងវាយអស់50រៀលអញ្ចឹងប្រាក់ខែដែលបើកមកកន្លះខែហ្នឹង50អានឡៃបន្ទប់ផ្លៃភ្លើងអូខេអញ្ចឹងសល់100អញ្ចឹងយើងនៅកន្លះខែទៀតបានបើកបាន150ទៀតត្រូវទេអញ្ចឹងយើងបូកអាទូទាត់ដែលលុយយើងបូក150ហ្នឹងនឹង100នេះវា250អញ្ចឹងយើងចំណាយញ៉ាំបាយណាញ៉ាំចំណីចំណុក100ចាយគ្រាន់អត់ម្នាក់ឯងអញ្ចឹងយើងទៅសល់150ក្នុងមួយខែក្នុងមួយឆ្នាំសល់1,500ដែរអានោះបើយើងសំម្នាក់ឯងចាំបបប្តីចាំប្តីពុនខែងធ្វើការទាំងពីរឯងធ្វើការទាំងពីរវាឡើងគុណទាំងពីរវា600អញ្ចឹងវានឹងមានលុយបាយវានឹងលុយថែមម៉ោងអញ្ចឹងមួយខែអ្នកទាំងពីរធ្វើការសហគ្រាសនឹងអាចសល់700ក្នុងមួយខែអាចបើបាន700ទូទាត់ឲ្យអស់អាចនឹងសល់ក្នុងមួយខែ300អញ្ចឹងមួយឆ្នាំបាន3,000គុណអានឹងនិយាយសំទ្រុទ្រុឲ្យផងនៅនឹងមានប្រាក់ផ្សេងផ្សេងទៀតនោះអញ្ចឹងចាយឯងទូទាត់លុយចាយឯងមើលសល់អត់សល់តែបើចាយអានសំហងអត់សល់ទេចាយទៅអស់ចៃតអស់ចៃតអស់ហើយតយាយមិនបានចៅរស់លឹមសល់អើយអញចង់រត់ផុតផែនដីសួរគ្រូរហូតមកគ្រូទៅទៅនៅក្នុងកប៉ាល់គាត់ចឹងប្រមូលលុយគាត់ចឹងសួរខ្លួនឯងអឺឥឡូវចៅប្តីធ្វើការប្តីប្រាក់ខែ2,000ចៅខ្លះសួរយាយយាយខ្ញុំប្តីខ្ញុំប្រាក់ខែ2,000ហើយខ្ញុំអត់សល់លុយទៀតចៅឯងធ្វើអីចាខ្ញុំនៅផ្ទះមើលកូនអើឥឡូវប្រាក់ខែ2,000សន្សំប្រាក់ខែប្តីបើកមក2,000ឲ្យយើងយកទុក1,000 1,000នេះសម្រាប់យកមកចំណាយក្នុងផ្ទះទូទាត់កូនរៀនទូទាត់ទឹកភ្លើងទូទាត់ឲ្យអស់គាត់ថាទូទាត់ទឹកភ្លើងទូទាត់កូនរៀនឲ្យអស់សល់600សល់600មកហូបយើងញ៉ាំ control ខ្លួនយើងទៅសាម្ដងអាច3ថ្ងៃទៅម្ដងយើងទៅសាម្ដងយើងទិញមកហូបណាលៃទុកទៅអើអញ្ចឹងក្នុងមួយខែយើងអាចសល់1,000មួយឆ្នាំសល់10,000ដែរនឹងឧទាហរណ៍ចៅខ្លះធ្វើការអាចលើសនឹងទៀតប្រាក់ខែគាត់ឬក៏គាត់ business គាត់រកបានជាងនឹងទៀតនិយាយរੂក្បួនសំរុគឺមានច្រើនតែចៅទាំងអស់គ្នាអត់ចេះក្បួនសំរុយទេចេះតែក្បួនផ្លាញលុយផ្លាញលុយមិនបែរអាណាប្រៀនទេអញចេះខ្មងតើពេលប្រាប់ក្បួនសំរុយឈើដល់យូរមិនស្ដាប់ហ
ហើយកំសួរគ្រូណាគ្រូមកពីឋានបើអិនឋានព្រំឋានត្រាស់ដឹងនៅណាគេជួយមិនបានដែរអូយតែមិនចេះសន្សំលុយប្រាក់ខែពី300ដាច់ខែដាច់ខ្យល់អត់មានសល់លុយមែនអត់មានចំណាយយើងនិយាយចឹងអត់មានអត់មានសម្រាប់ទុកស្តុកលុយនឹងទុកអត់មានសម្រាប់ចាយអត់មានសម្រាប់អីគឺបើមកគឺដឹងតែអស់ទៅវិញហ្មងតន់ដាច់ខែតែបានតែ2ថ្ងៃចេះអត់មានក្បួនសន្សំយើងត្រូវមានក្បួនសន្សំដែរហើយបើធ្វើការតាមដៃកំពុងទៅរត់ទៅសល់លឿនរត់តែមានណានឹងត្រូវតែមានទេមិនគេតិចច្រើនទេក្បួនសន្សំមានថាអឺអ្នកចាយមិនដូចអ្នកសន្សំទេអ្នកចាយសុបាយចាយអ្នកសន្សំសល់លុយណាអ្នកសន្សំមួយឆ្នាំទូទាត់លុយសន្សំសល់តែអ្នកចាយមួយឆ្នាំទូទាត់អត់សល់លុយយកមួយណាឥឡូវពីថ្ងៃទៅចាយទាំងអស់គ្នាហើយបើថាចាយអឺឥឡូវវាអាចពាក់ព័ន្ធនឹងរាសីរាសីមនុស្សយើងវាប្រែប្រួលរាសីមនុស្សយើងចាំខែខ្លះឈឺអាហ្នឹងឃើញនិយាយឲ្យលួយបំរុងសម្រាប់ទុកមួយជំងឺឯងអារាសីរាសីមនុស្សយើងវាមិនល្អរាសីខែខ្លះវាចង្រៃគេប៉ះពីម៉ូតូឡានអញ្ចឹងសូម្បីនិយាយគឺធ្លាប់បុកឡានយាយធ្វើអស់7000អញ្ចឹងម្ដងគេបុកម្ដងហ่าអត់បុកគេគេបុកយាយមកអញ្ចឹងគេបុកឡានគេផាំងអញ្ចឹងយើងត្រូវតែមានលុយនឹងសម្រាប់សកួរធ្វើឡានយើងដែរអឺជួយបើយើងអត់មានជីឡានអត់មានលុយសកួរហ្នឹងឡានខូចគ្រប់ពេលវេលាមើលមិនឃើញទេអញ្ចឹងយើងទាំងអស់គ្នាគួរតែចេះគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងលុយចរន្តលុយចង់ទិញអីក៏ទិញទៅប៉ុន្តែមានផែនការទិញមានការគ្រប់គ្រងទិញកំណត់ខ្លួនឯងត្រូវការទិញឥឡូវមនុស្សស្រីយើងត្រូវការអីគេសាឡនត្រូវការប្រើគ្រឿងក្អូបអាជាស្អីត្រូវប្រើគ្រឿងសម្អាងអញ្ចឹងលេមួយកំប៉ុងវាប្រើមក2ខែតែអាមួយកំប៉ុងកន្លះគីឡូប្រហែលរៀលទៅមើលប្រេណាធូរថ្លៃប្រេណាល្អឬក៏ផលិតផលណាលាបនៅលើមុខផលិតផលលាបទៅល្អមកអាចប្រើបាន2ខែឬ3ខែមក2ខែទិញម្ដងទេហ្វមអាចនឹងចោះជាងលេមុខយកប្រឹកអីចឹងទៅអញ្ចឹងយើងអាចកាត់បន្ថយការចំណាយដាក់ប្រយោជន៍ទិញទៅហើយប្រើឲ្យត្រូវហើយស្អាតទៀតណាចៃដែលឃើញយាយអាសាធ្វើកដោ35ទេទៅថ្ងៃមុននេះយាយធ្វើកញ្ច្រែង $10ហ្នឹងគឺយាយខាត់ចិត្ត $1000ប៉ុន្តែយាយគ្រាន់តែប្រាប់ថាយាយចង់ឲ្យចៅបានរបស់ព្រោះហើយអស់លុយតិចដូចថាយាយក៏បានធ្វើពិធីភ្នាល់ជាមួយនឹងចក្រវាលដែរដែលយាយធ្វើហ្នឹងគឺយាយលាមាត់លាបំណន់នេះទៅពេលយាយបានសម្រេចយាយបានសម្រេចយាយធ្វើទៀនណាធ្វើសក្តីស្រឡាញ់ឲ្យចៅកដោឲ្យចៅដូចក្តីស្រឡាញ់ចឹងគេនៅស៊ីគេមានការដោះដូរដែរអញ្ចឹងចាស់ទាំងអស់ដែលរឹងដោះដូរហ៎ភ្នាល់ហ៎ដោះដូរជាមួយចក្រវាលដោះដូរជាមួយមេឃដីដោះដូរជាមួយនឹងការភ្នាល់ឲ្យខ្លួនឯងល្អប្រសើរជាងនឹងការភ្នាល់អញ្ចឹងណាភ្នាល់ជាមួយខ្លួនឯងភ្នាល់ជាមួយចក្រវាលភ្នាល់ជាមួយទេវតាភ្នាល់ជាមួយព្រះភ្នាល់អ្វីដែលយើងគឺធ្វើឲ្យយើងលះបង់បានតែបើយើងមិនចេះលះបង់ទេមិនបាច់ភ្នាល់ទេប្រយ័ត្នជាប់មាត់ជាប់បំណន់ប្រយ័ត្នលាយលើដើមនិយាយបើនិយាយថាធ្វើការងារបានសម្រាប់យាយសែនជុកខ្វៃគឺយាយសែនហើយជុកខ្វៃហ្មងអ្នកខ្លះអត់ហ៊ានណាមួនក៏មិនហ៊ានសែនឲ្យផងណាអើបើថាសែនទៅនាំធ្លាប់អើវាត្រូវហើយគេចង់ស៊ីយើងចង់ស៊ីយើងចង់មានចង់បានគុណលុយរាប់ម៉ឺនរាប់លានដុល្លារសែនគេទៅអើមិនស៊ីតឯងហើយបើថាខ្លាចគេទាបាច់នេះនឹងចឹងនឹងឆ្ងាញ់អស់គ្នាទៅចាទស្សនៈហ្នឹងវាមានច្រើនចង់ថាទាំងរបស់អស់ហ្នឹងកាលណាយើងធ្លាប់សែនគេទារហូតត្រូវហើយគេទាលុយថាយើងទៅភ្នាល់វិញគេដែរចាដូចជំនាញទេយាយចឹងភ្នាល់ទៅចង់បានអីចង់ធ្វើអីដំណើរការមុខរបរយាយឲ្យរលូនក្រុមហ៊ុនយាយឲ្យរលូននេះទៅយើងភ្នាល់ទៅបានសម្រាប់ដាក់ជុកខ្វៃមួយទៅអាហើយមួយឆ្នាំទៅមួយឆ្នាំមិនដែលដាក់អីផងហ្នឹងមិនដែលភ្នាល់មិនដែលអីមិនដែលខ្វល់មិនដែលនឹកលៀមមិនដែលនឹកលឹកទេវតាទ្រពទេវតាទៀតអត់ជឿផងហ្នឹងតាមតាណាវាគប់សំនេះទាំងអស់វាគប់សំនេះទាំងអស់ចាគប់សំនឹងចិត្តកំណត់របស់យើងចេះគ្រប់គ្រងលុយចេះសន្សំលុយគប់សំនឹងការអតិថានការស្រូបទាញការចង់បានការគ្រប់គ្រងទ្រពសម្បត្តិរបស់យើងដោយខ្លួនយើងទាំងក្នុងទាំងក្រៅយល់ទេទាំងក្នុងទាំងក្រៅចេះបើអត់មានទាំងអស់អត់មានអីទាំងអស់សូមស្អាតទេស្អាតស្ញាញ់មកតានឹងនិយាយចង់ប្រាប់អញ្ចឹងនិយាយបញ្ជាក់ណាខ្សែដៃនេះ
យាយនៅពីខ្សែចៅណាយកតម្លៃពេញ15ណាទាំងថ្ងៃហ្នឹងយាយលក់10រៀលចៅណាយកពីខ្សែបាន2អ្នកណាគេថាយកថតមួយយាយមកថតបានជួចឆាតមកយាយលក់ឲ្យណាគេឆ្លើយថាយក10ដុល្លារតម្លៃយាយពេញ15យកទៅឲ្យកូនណាកូនណាឆ្នាំឆ្នាំតែយាយប្រាប់មានសិនល្អឬក៏ចៅខ្លួនឯងផ្ទាល់ដែលដឹងរៀនស្អីមិនសិនល្អឆាតយកទៅណាចាខ្សែដៃនេះណានៅពីខ្សែយាយលក់តម្លៃ15ឥឡូវចៅឯងយកយាយលក់10ដុល្លារជាថែមយន់អមសិលឹកយន់ស៊ីវលីយន់ដាក់ក្រោយទូរស័ព្ទនេះដាក់ក្រោយទូរស័ព្ទចេះណាចាដាក់ក្រោយខេះដាក់ក្រោយខេះចាយន់លៀបព្រះអង្គស៊ីវលីលៀបទាំង8ទិសជួយកាត់គ្រោះកាត់ឆុងកាត់សូរជួយកម្ចាត់សភាវៈអាក្រក់ព្រះអង្គស៊ីវលីចាឯងវាយ YouTube មើលទៅព្រះស៊ីវលីគឺជាព្រះដែលមានលៀបទាំង3ឋានចឹងអ្នកទាំងអស់គ្នាមានយន់ព្រះអង្គស៊ីវលីក្នុងនោះគឺមានគាថាណាគាថាគឺមានគាថាពុទ្ធគុណចា100គុណនិងមានព្រះលៀបព្រះលៀប8ទិសគឺព្រះអង្គស៊ីវលីនិងមានយន់ថងលួយយន់ឯក្នុងនោះទាំងអស់នេះស័ក្តិសិទ្ធិណាស់ចាឯងដែលជឿលើយន់ស័ក្តិសិទ្ធិលើកម្លាំងស័ក្តិសិទ្ធិអត់ចាឯងដែលមានអារម្មណ៍ថាចាឯងចង់ឲ្យខ្លួនឯងបានល្អប្រសើរពីធម្មពលអតិទេពធម្មពលធម៌ធម្មពលរបស់ព្រះអត់អីអត់បើចាឯងអត់ទេស្អាតចាឯងនៅតែប៉ុណ្ណឹងនៅយីគ្រាន់តែប៉ុណ្ណឹងណាបើចាឯងមិនជឿហើយគឺចប់ហើយខ្ញុំយកលោកយាយបើយកឆាតមកយាយនៅតែពីខ្សែទេណាចានៅតែពីខ្សែទេកបោបសក្រោយយាយស្អាតទៀតហើយកបោបណាចាកបោបណាសអូនេះស្អាតចាណាចាកបោបនេះ70អត់ចាយកនៅមួយតែយាយលក់ឲ្យ35នៅទាំងផ្លាកទៀតនេះយាយតំអានកាន់ហ្នឹងតាមពិតយាយទិញយកប្រើខ្លួនឯងនេះតែបើសិនជាចៅយកយាយបាញ់ទឹកអប់យាយឲ្យទឹកអប់ហ្នឹងបាញ់ទៅស្រូបលុយ35អញ្ចឹងចៅយកថតចូលឆាតមិនចាណាចាហើយយាយលើកខ្សែដៃអើសអាជាខ្សែសាច់កបតោងសាច់កសັດពីសៀស្ដេចសັດហ្មងនេះនៅសល់មួយណាចាបតោងសាច់កសັດពីសៀស្ដេចសັດតម្លៃវាពេញ35តែថ្ងៃហ្នឹងយាយលក់ឲ្យតែម្នាក់ទេនៅសល់មួយណា20ដុល្លារអានេះស្ដេចសັດស្អាតខ្លាំងណាចាបងសាទៅធំអញ្ចឹងចាឯងចង់ដឹងធំមួយទួយមើលបតោងណា20ដុល្លារស្រាប់ត្បូងណាត្បូងស្អាតខ្លាំងត្បូងត្បូងណាត្បូងគឺស្អាតខ្លាំងចានេះຂະຫນາດយើងនេះຂະຫນາດតូចអ្នកណាចង់បានຂະຫນາດតូចយកຂະຫນາດតូចទៅ20រៀលដូចគ្នាទេបើសារវាអីវាស្រាប់ត្បូងដូចគ្នានេះហើយយាយលក់ឲ្យខាតហើយប៉ុន្តែយាយស្រឡាញ់ចៅអ្នកណាចង់បានអ្នកណាចង់សេវលុយទិញពេលយាយប្រមូលសិនចឹងចំណេញនេះនេះអានេះអ្នកឆ្នាំឆុង2024ត្រូវប្រើឲ្យខ្លួនឯង support បកកំហអ្នកឆុងឆ្នាំដូចជារោងចោឆ្លើមួយម៉ែណាហើយនឹងមិនសាញ់មីក៏ប្រើបានប្រសាទធម្មពលធាតភ្លើងអញ្ចឹងប្រើបកកំហនឹងត្រូវហើយ support ខ្លួនឯងបានណាចាឲ្យមានលៀបហើយចឹង35យាយចោះឲ្យដល់15រៀលចឹងនៅសល់20រៀលចៅយកទៅយាយថែមយន់ព្រះអង្គស៊ីវិលីលៀប8ទិសបើសិនជាចៅធ្លាប់មានហើយដាក់ក្រោយទូរស័ព្ទមានហើយដាក់ក្នុងកាបូបលុយម្ដងក្នុងកាបូបលុយណាចាដាក់ក្នុងកាបូបលុយឲ្យអ្នកដែលយើងស្រឡាញ់ជាទីស្រឡាញ់ឲ្យម៉ាក់ឲ្យប៉ាឲ្យបានគ្រប់គ្នាឲ្យតែចៃចេះចែកទៀនយន់កំភៃយកទៅច្រើនសូម្បីតែយន់ដាក់តាមកាបូបយាយយាយទៅទីណាកន្លែងណាយាយឃើញកូនចៅណាអត់តែណាលំបាកយាយដកយន់ឲ្យគេហើយបងសាយឲ្យកូនចៅយាយអញ្ចឹងអ្នកទាំងអស់គ្នារៀនធ្វើទៀនបានយន់និយាយទៅយុទ្ធចៃបងប្អូនសាច់ញាតិរបស់យើងឬក៏មនុស្សដែលយើងស្រឡាញ់អាណិតមេត្តាឃើញគេលំបាកឲ្យគេទៅចឹងគេថាទៀនណាគេថាទៀនកាត់ឡើងដោយមេត្តាទៀននឹងគឺទៀនទ្រពអរិយទ្រពចឹងប្រសើរណាស់កាត់ជាតិណានាមកសបោទ្រពសបោលុយសបោកាក់សបោស៊ីសបោចាយមិនថាជាតិណានាទេជាតិនឹងតម្ងនឹងអញកំឡាំងវុនកំឡាំងស្រូបទៀងកំឡាំងអតិថានណាចាអញ្ចឹងឲ្យកាត់មកមានតែសក្តិសកសេរីមង្គលពលឺដូចចាមានកំឡាំងបនមានកំឡាំងសធិមានកំឡាំងបញ្ញាកាន់ឡើងដោយបញ្ញាណាចាអញ្ចឹងចៅរស់នៅមានក្តីសុខប្រកបច្រើនអញ្ចឹងចៅទាំងអស់គ្នាអ្នកណាគេចង់បានបតោងហ្នឹងគឺ20ដុល្លារដូចគ្នាយកមួយហ្នឹងក៏បានដែរហើយយាយប្រាប់ថាស្អាតខ្លាំងអ្នកណាចង់យកចាស់តម្លៃពេញ35ហ្មងនៅមួយមួយឯងយកអត់35អ្នកណាអ
ឡាំភីនិយាយភ្លាមភ្លេចភ្លាមយ៉ាងអត់បាននិយាយឥឡូវភីរៀលយកអត់វាថតបានយកឆាតមិនចាញ់ភ្លេចបាត់ឡូអាចៅអូចៅអត់បានទេមើលរីស័យច្រើនពេកគ្រូក្បាលនិយាយសត្វរីស័យអញចៅយកសាច់ដៃគេប្រមូលសិនមិញហ្នឹងចៅសាច់ដៃនេះនៅមួយទៀតណាគេយក10ដុល្លារត្រៃពេញ15 10ដុល្លារសេវាពេញ12ឆាតចូលនិយាយថែមយន់មកស្លឹកទៀតណាថតបាញ់ចូលឆាតមកពេលទិញក្នុង live ចៅឯងឃើញយើងថតបាញ់ចូលឆាតមកបានហើយតែអត់បាញ់ចូលឆាតយើងដឹងទេចៅណាព្រោះយើងអត់ចេះលក់ក្នុង comment ទេខ្ញុំតម្លាក់លេខទីតាំងក្នុង comment អត់មានទេអត់ចេះលក់អីឆាតចូលមិនបានជម្រាបសួរយាយចាជម្រាបសួរចាទាំងអស់គ្នានៅក្នុងเพจយាយណាមិនថាเพจធំឬเพจតូចចាយាយមើលចៅវក33វក33តាប្រវក33រីស័យល្អដូចយាយនិយាយមុននឹងអញ្ចឹងប៉ុន្តែអ្វីដែលមិនល្អជុងកាចៅគិតអវិជ្ជមានច្រើនចៅគិតអវិជ្ជមានទៅលើអីចរន្តលុយចៅនឹងពិបាករឿងលុយចៅគិតអវិជ្ជមានទៅលើការងារចៅនឹងពិបាករឿងការងារពួកពាក្យថាអវិជ្ជមានគឺភាពលំបាករបស់យើងយើងតាំងតាយយើងតាំងទ្រូងយើងតាំងអរណាជាមួយនឹងភាពលំបាកហ្នឹងយើងគិតអវិជ្ជមានទៅលើជីវិតគ្រួសារប្រពន្ធយើងកាន់តែមានរឿងអញ្ចឹងយើងឲ្យរលែកក៏ពាក្យថារលែកចាណាមើលប្រស្នាម្សិលមិញនិយាយឲ្យរឿងប្រស្នាទី1ទី2ចៅមានរឿងហេកងចក្រាមកចៅរឿងចៅយកទៅស្វែងយល់ណានិយាយជឿថាចៅទាំងអស់គ្នាអាចយល់អ្វីដែលយើងនិយាយហើយណាមួយខ្សែដៃចក្រានៅមានចាណាចង់បានចានៅមានប្រហែលជា3ខ្សែទៀតចាចក្រាមួយខ្សែ20រៀលយាយថែមយកមកសន្លឹកចៅយកឈុត35ក៏បានដែរណាឈុត35បានទឹកអស់បានក្រែមទៀតអញ្ចឹងចៅទាំងអស់នេះនៅចង់បានឆាត់ចូលឥឡូវណាព្រោះអីមានកំណត់លេខអិចប្រយ័ត្នអស់ចៅលើខ្សែកចៅយកហ៎ហើយខ្សែកដូចខ្សែកយាយពាក់នេះចានាងពួនស្រូបពន្លឺនាងពួនស្រូបពន្លឺ135យាយថែមទឹកអស់ថែមក្រែមថែមយន់ណាស្រូបពន្លឺមានម៉ាន់ខ្សែចៅអញ្ចឹងខ្សែកនេះ35ថ្មស្រូបពន្លឺយាយថែមទឹកអស់ប្រែនេះឲ្យមួយយន់ឲ្យនឹងក្រែមយាយមើល sample ក្រែមរបស់យាយ sample ក្រែមក្រែមមកចៅលាបទៅស្អាតទៅណាលាបទៅប្របមកឡើងតុនណាអញ្ចឹងអ្នកទាំងអស់គ្នាណាយាយបញ្ជាក់ណាអ្នកចង់បានសាយកថ្មពលឺនេះថាស្រុកនាងពួននាងពួនអ្នកដែលរស់ស៊ីគឺប្រើសាយកនឹងត្រូវអ្នកលក់ដូររស់ស៊ីណាចង់ឲ្យគេឆ្លាញ់ចូលចិត្តចង់ឲ្យគេស្នើខាងរស់ស៊ីនាងពួនថ្មនាងពួនថ្មថាមពលធ្វើមូលនាងពួនអញ្ចឹងណាគេយកឈុត35នេះចៅចា35 35ដុល្លារបានទឹកអប់បានសាយកបានបតោងបានយន់បានក្រែមអញ្ចឹងមកមែនតែនណាចាឈុត35បានតែ2អ្នកទេចៅណាយកឆាតមួយជ័យថតបានចូលឆាតអត់មានច្រើនទេណាយាយប្រាប់របស់ល្អមានច្រើនអត់មានច្រើនទេមកមាន35មកមាន35រិស័យល្អចាំងរិស័យល្អខ្លាំងប៉ុន្តែអ្វីដែលមិនល្អផ្លូវចិត្តចៅគិតរឿងអត់លុយអត់លុយនោះមកពីយើងឆ្នាំមុនយើងជួបបញ្ហាចឹងបើរិស័យល្អអត់មានគ្រោះកាច់គ្រោះខែគ្រោះថ្ងៃយាយឡាយថាពាក្យថាល្អវាអត់មានគ្រោះវាមានចង្រៃបើយាយប្រាប់ថារិស័យមិនសូវល្អនឹងប្រយ័ត្នទៅចាំអារិស័យល្អធ្វើខ្លួនឯងល្អមកសុខទីឬល្អល្អមកនឹងហេងណាចាតែកូនស្អាតទេចាស់នេះឆាំមីបើ
ាក់ចិត្តរឿងលុយយកសាច់កននេះទុកនេះស្រូបលុយទុកលុយអសល់កុំឲ្យមានអារម្មណ៍ថាចង់ចាយលុយអ្នកខ្លះចង់ចាយលុយឯងហ្នឹងហើយគូក្បាលគិតតែពីរឿងចាយលុយអីអីពាក់សាច់កជ្រះនេះស្អាតទេចៅតែចែមិនត្រូវស្អាតទេចៅស្អាតទេស្អាតណាទិញតើតោះតាខ្សែបតងហើយនឹងយន់មួយ20រៀលតានេះនិយាយលក់ឲ្យប្រម៉ូសិនឲ្យនៅមួយឯងចង់រកចៅណាដែលមាននិស័យវិញរកចៅណាមាននិស័យចៅឯងជាតិនឹងដឹងមានណាលែងក្រហើយគាត់ប្រាប់ឯងនៅមួយនៅមួយឯងរមចាក់ខ្សែកនេះឲ្យឃើញមើលចៅណាយោចៅណាមាននិស័យជាមួយខ្សែនេះឆ្នាំមមីឆ្នាំអសាញ់ហើយឆ្នាំដែលឆុង2024រោងចរឆ្លើមមែជូតកលក៏ប្រាប់បានដែរចឹងចៅណាដែលមាននិស័យមួយខ្សែនេះ20ដុល្លារថ្លៃពេញ35ចៅណាដែលមាននិស័យអីគេនឹងគាត់ចាំពីណាគេយកមាននិស័យជាមួយខ្សែកនេះរកម្ចាស់ចៅដែលមាននិស័យគេសាច់កនឹងហើយដឹងថាជាតិនឹងសល់លុយច្រើនច្រើនមកគេថាអីសាប់ពីសៀសល់លុយស្រូបលុយហ៎មានទេមានអ្នកចង់បានអត់នៅមួយណាវាមិនដែលអីគេចៅឲ្យ 40k រស់ម្នាក់ទិញសាច់កអត់បានអញរត់ផុតផែនដែរឈប់ឡាយឈប់អីហ៎រស់អ្នកមានសាច់មានមែនហ្នឹងក៏ទៅចៅអញនេះមួយទៀតបងនេះអ្នកឆ្នាំថោះឆ្នាំខាលចង់ឲ្យសល់លុយនេះ20រៀលថោះពាក់បានថោះពាក់បងនេះប្រភេទចៅណាយោថោខាលធៀបឈើកាត់ធៀបកកាត់សល់លុយយោអត់ប្រភេទមានគូអត់អាចមានគូអត់មាននិស័យអត់វ៉ាយាយឲ្យដើមម៉ងលុកគឺចឹងហ្មងហាពីមើលរិស័យមើលអត់អីដើមម៉ងលុកចាប់ដើមអញអើយបាច់លុកបាច់ដូចទេលោកឯងលោកមើលឡាញ់យាយអត់អណិតយាយអត់យាយអញឡាយមើលរិស័យឡើងច្បាស់ឆ្វាយដល់ម៉ងលុកម៉ែឡើងផលអឡាយើអានេះចៅយាយហ៎លក់តែក្នុងឆាតចេះលក់តែពេលលក់តាមឡាយនឹងលើកទៅមុខលើកទៅក្រោយនឹងអញអើយនឹងចាណេះចៅយាយអើយអានេះ20រៀលបិទឡាយណាជប់លក់តែបិទឡាយជប់លក់20រៀលហើយប្រាប់35វិញថា38ពាក់បានចាពាក់បានពាក់បានអានេះពណ៌លឿងពណ៌លឿងនេះក៏20រៀលឯណាមួយនឹងនិយាយលក់ឲ្យដែរតាពណ៌លឿងខ្នាតស្អាតទេពីពេលឡើងសម្ញញ៉ឹងឡើងស្អាតយាយខ្ជិលដោះចៅឯងកញ្ចក់យាយពីពេងដំសួរនឹងកញ្ចក់យាយដាច់ឃើញស្អាតទេ20រៀលឆ្នាំវកឆ្នាំប្រការឆ្នាំជូតឆ្នាំកុលធាតកកើតពណ៌ហ្នឹងណាគឺពណ៌លុយរបស់ឆ្នាំជូតឆ្នាំកុលឆ្នាំវកឆ្នាំប្រការណាគេចង់បាន20រៀលតាមបន្លៃពី35ទាំងខ្សែលោកអើយត្រណាបានទេអញចង់វិញកោដាររកបិទឡាយហីយកអត់នេះលវលហ្នឹងឯងសិលដល់មកកូនចាំមកមើលសិនចៅយកអត់ចៅអត់ខមមិនទិញទេវិញឆាតយកមកចៅយាយអញ្ចឹងចៅយាយប្រប្រាយយាយអញ្ចឹងប្រែងយាយសាហាវ
យាយបោកតាំងសេវាណាចៅបានយន់មកតាមពិតចៅយាយឆាត់មកឡំកណ្ដោអត់ខមមិនអត់ខមមិនថាយកទេឆាត់មកម៉ងចៅយាយនាងពូននាងពូនយាយរៀបជាសែតជាមួយនឹងទឹកអប់ជាមួយនឹងក្រែមជាមួយនឹងយន35ណាតែបើចៅយកតែខ្សែកហើយនឹងបតោងទេ25យកសែតទៅ35ចំណេញណានាងពូនមាន2ពណ៌នៅសល់2បតោងយកមួយណាស្អាតណាស្អាតខ្លាំងខ្លាំងណាស់ចឹងនេះនិយាយពាក្យនេះឲ្យមើលមួយយកតខ្សែនឹងបន្ត25បើយកសេត35មានតកអត់មានក្រែមមានយន់អត់ប្របាអីគាត់ឆាតមកយាយខ្ញុំយកបន្តសេត35មានតកអត់មានយន់មានក្រែមយាយខ្ញុំយក25អត់យកអីអាយកតែប្រសងសកលទៅអើយវល់មុខមើលយាយមើលអើបតោងនេះតោងលោកពុកទីណេះប្រទៀនប៉ចៅណេះដែលមានរិស្សីមិនសូវល្អប៉កហមឆ្នាំណាពាក់បានប៉កហមឆ្នាំម្សាញ់ឆ្នាំមមីហើយឆ្នាំដែលឈប់2024ឆ្នាំរួមឆ្នាំចោឆ្នាំឆ្លូវឆ្នាំមមែពួកគាត់ត្រូវការប៉នឹងដើម្បី support តួលៀបហើយបើអត់យកទេអានឹងប្រយ័ត្នអត់លៀបឆុងមមែអឺមមែ46មើលទៅប្តីធ្វើបាបចិត្តម្លេះហើយវាធ្វើបាបចិត្តយើងកុំធ្វើបាបចិត្តខ្លួនយើងទៅមកវាធ្វើបាបរាងកាយប្តឹងបលីវាធ្វើបាបចិត្តដែរវាធ្វើបាបចិត្តចំណុចណាចំណុចណាបើចំពោះយាយឥឡូវបើចំពោះធ្វើបាបចិត្តយាយអត់បានទេចិត្តយាយរឿងដូចថ្មចិត្តយាយខ្លាំងអញ្ចឹងយើងតាំងចិត្តចឹងមកកុំឲ្យធ្វើបាបចិត្តស្អីគេចិត្តមិនវិញកុំទូទុកកសាវាច្រើនពេកចាវាមិនចេះគិតអត់ទៅយើងគិតខ្លួនយើងយើងគិតកូនយើងទៅប្រុសខ្លះហ្នឹងអត់ប្រចោចយាយប្រុសខ្លះអត់ប្រចោចវាមិនចេះគិតគូសាពុនកូនអញពុនកូនវាមិនចេះគិតទេគិតតែខ្លួនវាហ្នឹងវាមិនដឹងគិតអាម៉េចផងប្រុសខ្លះកាត់មកដូចខុសពេលវេលាមិនទេមកលាលោកអើយយំឲ្យជួបពេញវិញមែនរៀបជួយយាយចានរៀបជួយចៅអញ្ចឹងបតោងលោកពុកកណេះណាចាស្អាតខ្លាំងណាតម្លៃពេញ35យាយជឿជូន20រៀលជឿជូន20រៀលថែមយន់មកស្លឹកបតោងព្រះប្រទានពរចាការពារកំចាត់កំចាយសភាវៈអាក្រក់ការពារចៅរាល់ការធ្វើដំណើរចិត្តឆ្ងាយអញ្ចឹងបតោងនេះស័ក្តិសិទ្ធនៅមួយចានៅមួយអង្គណាចាណាមាននិស័យជាមួយអង្គចាចៅណាមាននិស័យជាមួយអង្គចៅឆាត់ចូលចូលភេកតូចក្បាលភេកតូចក្បាលដែរណារាល់ការឆាត់គឺមានយាយជាអ្នកឆាត់តបមានអវ៉ាន់ចាគ្រប់25ខេត្តក្រុងចောင်းជឿគឺវេលុយមុនចាខ្លះគាត់នៅម្ពិញគាត់ហ៊ានវេទេគាត់ថានៅម្ពិញសោះនៅម្ពិញហ្នឹងឯងថ្លៃដឹកថ្លៃជាងទៅតាមខេត្តទៀតថ្លៃកង់3ហ៎ទៅចិត្តឆ្ងាយ3 4 5រៀលឡោះហើយបើ25ខែក្រុងវាទៅសេវា2រៀលមកយាយដាក់ឲ្យដឹកដល់ផ្ទះដូចគ្នាជុំមិនពិបាកម្លេះខ្លាចយាយបោកមែនមុនខ្លាចយាយបោកមើលយាយច្បាស់ស្បាយ1លានដងសិនអ្ហ៎យាយដែរបោកពីណាទេមានអញថែមឲ្យច្រើនបើចាឯងទៅបោកចាញ់បោកគេអារឿងគេតែយាយម្នាក់នេះដែរបោកពីណាទេអត់ហ៊ានវេចាឯងមើលចានឹងពេញខ្លាចហ៊ានវេអត់វេអត់ទៅយាយអត់មានតែតប៉ែជាមួយទេទិញកទិញទិញអត់មានវាអត់ទុកចិត្តយាយក៏ចាប់ហើយជិះលើផែនដីនឹងអត់ទុកយាយចាប់មកអត់មានមនុស្សល្អលើផែនដីទៅទាំងក្រប្រាប់អ៊ីឲ្យវាលុយមុនខ្លាចលុយ20 30លានច្រើនដែរត្រូវហើយច្រើន
យាយយល់តែច្រើនប៉ុន្តែចៅឯងទិញយាយវាអត់បានបាត់លុយបាត់ប្រវ័នទេគឺបានប្រវ័នមានបញ្ហាតាក់តងមកមានបញ្ហាអីក្នុងឆាតវីពេកយាយនេះខមមិនមកបើឆាតយាយមិនតបខមមិនមកអីពេកប៉ិតសម្លេងប៉ិតរូបប៉ិតជួបភ្នែកចៅអាចឹងចៅណាខមមិនខ្លះមិញមើលឃើញកុំបាក់ចិត្តរឿងប្តីធ្វើបាបចិត្តចោលកុំធ្វើបាបចិត្តវាធ្វើបាបយើងយើងកុំធ្វើបាបខ្លួនឯងតោះជឿយាយអ่ะអញ្ចឹងចៃណាយក20ដុល្លារនៅមួយណានិយាយប្រទៀនពអឲ្យណាគេយកព្រះប្រទៀនពស្អាតណាចៃស្រីចាប់ប្រហែលបានដូចគ្នាហ៎យាសាពាក់តាតោះបើយាយមានតាយើងក្នុងត្រឡប់របស់យាយអ่ะជម្រាបសួរយាយចាជម្រាបសួរចាទាំងអស់គ្នាជម្រាបសួរជម្រាបសួរជម្រាបសួរតាអញ្ចឹងចៅចង់បានឆាត់ចូលណាឆាត់ចូលនិយាយបិទឡាយហើយដូចហ្នឹងឯងសិលឯងសិលអញ្ចឹងនិយាយទៅកូនចៅមកឯហ្នឹងដែរអញ្ចឹងដល់មកគាត់មកឥឡូវហើយយាយញ៉ាំបាយមួយម៉ាត់សិនណាអរគុណច្រើនសម្រាប់កូនចៅទាំងអស់គ្នាដែលជា fan របស់យាយណាដែលចូលមើលក្នុងកាឡាយដែលជួយជីវរាល់វត្ថុមង្គលវត្ថុសុខវត្ថុស័ក្តិសិទ្ធិផ្សេងៗយកទៅប្រើសូមអរគុណចៅរីចម្រើនសូមអរគុណចៅសុខសប្បាយរស់ស៊ីមានបានតិចជុំណាចាខ្ញុំទិញអីវ៉ាន់លោកយាយប្រើរហូតនឹងលោកយាយចានៅពុកខ្ញុំចាចៅអរគុណច្រើនអញ្ចឹងសម្រាប់កូនចៅខ្លះក៏អត់ដែលទិញអីវ៉ាន់យាយក៏អត់សូវជឿជាក់អត់ទុកចិត្តក៏ខ្លាចអញ្ចឹងយាយប្រហែលថាកំបាច់ព្រួយបារម្ភយាយតម្រូវវេលុយមុនព្រោះយាយអត់មានបានសផតលុយជាមួយខាងក្រុមហ៊ុនទេវារញ៉េរញ៉ៃចាឯងដឹងអត់យាយជាគ្រូយាយម្នាក់ឯងយាយអត់មានបានសផតលុយជាមួយក្រុមហ៊ុនតែចាំលុយឲ្យលុយតែចូលដល់ក្រុមហ៊ុនមកបាញ់មកវិញតើអញ្ញែញ៉ៃច្រើនណាវេលុយឲ្យយាយចាំទូអវ៉ាន់ក្រុម25ខេត្តក្រុងអត់បានអវ៉ាន់ឆាត់មកយាយរឿងយាយលក់ដូរស៊ីចង់មកយកជីវិតយាយដែលបោកប្រណាទេអញ្ចឹងបើចៅឯងខ្លាចចាញ់បោកអ្នកដតីហើយចៅឯងខ្លាចចង់ចាញ់បោកយាយទៀតវាចប់ហើយវាអស់មានណាប្រុសមនុស្សលោកទេដែរយាយមើលរាសីចៅឯងណាយាយមើលថារត់ឲ្យចៅឯងយាយមើលក្នុងកាឡាយាយលក់ឲ្យចៅឯងលក់ថែមលក់ថែមលក់ទិញទិញច្រើនថែមច្រើនទៀតហើយទ្រោយាយណាបានច្រើនទៀតណាយាយមានតែមួយទេប្រាប់ប្រាប់ទេណាយាយនេះចេះដៃតលាយដៃតជាមនុស្សស្រីដៃតលាយមនុស្សស្រីដៃតជារស់ស៊ី2ចៅឯងទិញអីវ៉ាន់ពីមនុស្សដែលអ្នកលក់ណាដែលចិត្តតលាយចៅឯងយកទៅគឺកោះកាត់ទ្រពតិចទ្រពណាហើយចៅឯងទិញទាំងចិត្តក៏ឯងតលាយបេះដូងចៅឯងតលាយទៀតចៅឯងរត់ទៅស្រូបទាញរឿងល្អល្អតែចៅឯងចិត្តកណ្ណៃណាចៅឯងចិត្តចាក់អៀតណាជាមួយយាយចៅអូយព្រះអរាព្រះអរាអញ្ចឹងយាយចិត្តតលាយយាយចិត្តតលាយចិត្តតិចដៃយាយក៏តិចលុយតិចទ្រពតែយាយក្រកគេសតិចមកណាណាតែម៉ងតែម៉ងវិញប្រាប់អត់មានទុបទេពួកដូចសាអីដូចសាមនុស្សយាយគឺមនុស្សកំចាត់សភវៈមកល្អទៅល្អមកមិនល្អអញទៅអញជេរវិញតែអត់មានណាដែលមានមិនល្អដាក់យាយល្អដាក់យាយទាំងអស់ម៉ាលីនអ្នកចាក់កបាល់ទៅមូលអត់ល្អដាក់យាយតាមួយនោះមួយអញប្លុកចោលបាត់ហើយវាមកខមមិនឡាប់ឡាប់បែកបែកខមមិនឡាប់ឡាប់បែកបែកប្លុកចោលឈិតនឹងកុំខឹមខើញយាយទៀតក៏ប្រាប់យោបុននេះច្រឡាញ់ណាស់យាយចាស់អូខេចាស់ច្រឡាញ់យាយឆាតមកនេះសាបតោនេះនៅមួយ10រៀលចៅណាយកឆ្នាំចឆ្នាំចបតោមួយ10រៀលត្រៃវាពេញ20អញ្ចឹងចៅណាយកឆ្នាំច10រៀលនៅមួយនិយាយលក់ឲ្យតាអញថែមកបលឲ្យមកគូទៀតណាគេដឹងខ្លួនឯងឆ្នាំចថតបាញ់ចូល10រៀលថែមកបលនឹងឲ្យអូខេនៅមួយបតោព្រះម៉ែធរណីសាកកណា25រៀលវល់មុខម៉េះឈប់ឡាយវល់មុខណា25រៀលចៅ
25រៀលចាយកសេត35បានទឹកអបបានក្រែមបានយន់យកតែបតនសេកង25តោះយកឈុតសេត35ហ្មងទៅបានទឹកអបបានយន់យកទៅភើយកហេងយកចំណេញទាំងអស់គ្នាចឹងនិយាយសូមអរគុណជូនពរចាំម្ដងទៅរួចអញថាបិទ live តាជូនពរចាំទាំងអស់គ្នាណាសុខចម្រើននឹងឲ្យយាយសូមបួងសួងនឹងឲ្យអ្នកឯងសិលសូមឲ្យកម្លាំងស័ក្តិសិទ្ធិកម្លាំងបារមីនឹងចាវត្ថុស័ក្តិសិទ្ធិក្នុងលោកនិងវត្ថុស័ក្តិសិទ្ធិនឹងទឹកដីខ្មែរមានបារមីទស្សបារមីព្រះអង្គឡងកាលយាយម៉ៅយាយពេញយាយទេវយាយយត្តាសង្ខអង្គជាព្រះអង្គព្រះអង្គទូសមាទស្សបារមីប្រមៃធលរាវយាយញាប់ពេកនៅលោកតាប្រជើទេវតាប្រជើនឹងឯទេវតាខ្លះសកាត់ព្រោះកាត់ឆុងកាត់សុយដល់កូនចៅឆ្នាំទាំង12ទាំងអស់អ្នកដែលបានមើលកាលយាយសូមឲ្យហេងហេងសំណាងល្អទាំងអស់គ្នាបើយាយញាប់ពេកកលនដាត់អត់តន់ចៅណាសូមអធិស្ឋានជម្រាបលាទាំងអស់គ្នាបាយបាយបិទណាមុនចេះចៅយាយឡាយពីទូសាប់ហ្នឹងបិទនេះមុនបាយបាយចៅជុបជុបមើលចេះជុបជុបទៀតបាយបាយយ៉ាងណាប់ចិត្តទាំងអស់គ្នា